កញ្ញាទូរទស្សនិកជនទាំងអស់ជាទីគោរពវិលមកជួបគ្នាជាបន្តទៀតជាមួយនឹងកម្មវិធីនីតិសុខភាពខ្ញុំរបស់ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ 9 HD TV ដោយអ្វីដែលកម្មវិធីយើងខ្ញុំបានជម្រាបជូនកាលពីសប្តាហ៍មុនរួចមកហើយនៅក្នុងថ្ងៃនេះដោយមានការផ្ដល់វត្តមានពីលោកវិជ្ជបណ្ឌិតបាទសូងសុភារុំដែលជាវិជ្ជបណ្ឌិតឯកទេសក្រពះពោះវៀនថ្លើមនិងបាទឬដងបាទលោកផ្ដល់កិត្តិយសនៅក្នុងថ្ងៃនេះធ្វើការបកស្រាយបំភ្លឺជូនបាទពាក់ព័ន្ធជាមួយនឹងជំងឺរលាកថ្លើម BC ដែលជាជំងឺមួយដែលស្ងៀមស្ងាត់ហើយកាច់សាហាវដែលប្រជាពលរដ្ឋរបស់យើងមិននឹកស្មានថាខ្លួននឹងកើតមានឡើងនៅពេលដែលយើងមិនបានតាមដានសុខភាពជាប្រចាំនោះឡើយបាទហើយថ្ងៃនេះបន្តតែម្ដងបាទលោកដែលអញ្ជើញមកពីមន្ទីរសម្រាប់ព្យាបាលអេគីបនឹងផ្ដល់កិត្តិយសសម្រាប់កម្មវិធីយើងខ្ញុំបាទដែលកម្មវិធីបានធ្វើការជម្រាបជូនសប្តាហ៍មុនរួចមកហើយថ្ងៃនេះគេយើងផ្លាស់ប្ដូរកម្មវិធីមកកាន់វេលាម៉ោងបាទ 4:30 នាទីរហូតដល់ម៉ោង 6 ល្ងាចវិញដែលម៉ោងនេះតទៅយើងនឹងធ្វើការផ្សាយផ្ទាល់ពីកម្មវិធីនីតិសុខភាពខ្ញុំរៀងរាល់សប្តាហ៍បាទកាលពីមុនមកគឺយើងពីម៉ោង 5:30 រហូតដល់ម៉ោង 7 ឥឡូវនេះយើងបានលើកកម្មវិធីមកកាន់ម៉ោង 4:30 នាទីរហូតដល់ម៉ោង 6 ល្ងាចទូរទស្សនិកជនដែលតែងតែនិយមតាមដានទស្សនាជាមួយនឹងកម្មវិធីខ្ញុំយើងខ្ញុំតែងតែលើកឡើងនៅសំណួរដ៏មានសារៈសំខាន់ពាក់ព័ន្ធទៅនឹងប្រធានបទដែលបានដាក់ជូនដល់ទូរទស្សនិកជនផងដែរនោះអញ្ចឹងដោយឡែកថ្ងៃនេះយើងមកជួបជាមួយនឹងលោកវិជ្ជបណ្ឌិតបាទសូងសុភារុំដែលជាវិជ្ជបណ្ឌិតឯកទេសក្រពះពោះវៀនថ្លើមនិងឬដងបាតផងដែរនោះថាតើបញ្ហាសពថ្ងៃពាក់ព័ន្ធទៅនឹងការរលាកថ្លើម BC មានការវិវត្តយ៉ាងម៉េចជាមួយនឹងការព្យាបាលបែបទំនើបជាមួយនឹងបច្ចេកវិទ្យាទាន់សម័យនេះពេលបច្ចុប្បន្នផងនោះបាទផ្ដើមកម្មវិធីក៏សូមជម្រាបសួរទៅកាន់លោកវិជ្ជបណ្ឌិតតែម្ដងបាទជម្រាបសួរបាទសុខសប្បាយទេបាទលោកវិជ្ជបណ្ឌិតបាទអរគុណហើយថ្ងៃនេះគឺជាលើកទី2ហើយដែលលោកវិជ្ជបណ្ឌិតផ្ដល់វត្តមានមកកាន់កម្មវិធីយើងខ្ញុំបាទពាក់ព័ន្ធជាមួយនឹងកម្មវិធីនីតិបាទសុខភាពខ្ញុំហើយប្រធានបទនេះក៏មិនខុសពីលើកមុនដែរគឺយើងនិយាយអំពីការរលាកថ្លើមបាទប្រភេទ B និង C ដែលជាប្រធានបទដ៏មានសារៈសំខាន់ផ្ដល់ជូនដល់ទូរទស្សនិកជនដែលនិយមតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំអញ្ចឹងលោកវិជ្ជបណ្ឌិតផ្ដើមកម្មវិធីចង់ឲ្យលោកវិជ្ជបណ្ឌិតធ្វើការជម្រាបជូនដល់ទូរទស្សនិកជនមុននឹងទុកជូនដល់ទូរទស្សនិកជនលើកឡើងជាសំណួរមកកាន់កម្មវិធីជាមួយនឹងប្រធានបទដែលបានដាក់ជូនអំពីបញ្ហារលាកថ្លើមប្រភេទ B និង C បាទចង់ឲ្យលោកវិជ្ជបណ្ឌិតធ្វើការជម្រាបជូនជាទូទៅថាអ្វីទៅដែលហៅថាជំងឺរលាកថ្លើមបាទប្រភេទ B ឬមួយក៏ប្រភេទ C ជាកត្តាចម្បងថាតើអ្វីទៅដែលហៅថាជំងឺរលាកថ្លើមប្រភេទ B និង C នោះបាទសូមជម្រាបសួរទស្សនិកជនទាំងអស់ខ្ញុំមានកិត្តិយសដែលបានទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ 9បានជួយមកបកស្រាយទាក់ទងជាមួយនឹងជំងឺរលាកថ្លើម B និង C ព្រោះថាយើងដឹងថានៅក្នុងសង្គមប្រជាជនខ្មែរយើងគឺយើងសង្កេតឃើញមានប្រជាជនយើងដែលគាត់មានបញ្ហារលាកថ្លើម B និង C ដែលវាយើងចាត់ទុកវាជាឃាតករដ៏សម្ងាត់មួយដែលវាប៉ះពាល់ទៅលើសុខភាពប្រជាជនយើងឬក៏ទាក់ទងជាមួយនឹងអត្រាមរណភាពនៅប្រទេសកម្ពុជាយើងដឹងថាទាក់ទងជាមួយនឹងជំងឺរលាកថ្លើម B និង C គឺវាមានប្រហែលក្នុងប្រជាជនរបស់យើងប្រហែលជា 10% នៅក្នុងដែលបានទុកមេរោគរលាកថ្លើម B និង C នេះហើយនេះជាឃាតករដ៏សម្ងាត់ព្រោះពេលខ្លះភាគច្រើនគឺវាមិនឲ្យចេញជារោគសញ្ញាអ្វីធំដុំនោះទេព្រោះពេលដែលយើងឆ្លងរលាកថ្លើម B និង C ហ្នឹងដូចទៅវាអាចឲ្យរោគសញ្ញាបន្តិចបន្តួចដូចជាគ្រុនតាសាយអាចឈឺសាច់ដុំតិចតួចអាចមានដៃព្រលឹងតិចតួចប៉ុន្តែมันមានជារោគសញ្ញាធំដុំដែលធ្វើឲ្យយើងកត់សម្គាល់ដូច្នេះហើយដែលធ្វើឲ្យប្រជាជនខ្មែរយើងតែងតែធ្វើប្រហែលអញ្ចឹងយើងសួរថាតើយើងគួរធ្វើដូចម្តេចដើម្បីយើងដឹងច្បាស់ថាតើយើងមានទុកមេរោគរលាកថ្លើម B និង C នេះឬអត់ហើយគឺយើងត្រូវធ្វើការពិនិត្យសុខភាពជាប្រចាំហើយគឺយើងត្រូវធ្វើតេស្តឈាមតែជាពិសេសដើម្បីរកមើលតើយើងមានបញ្ហាទុករលាកថ្លើម B និង C ដែរឬទេហើយយើងត្រូវការមើលនេះគឺត្រូវជាពិសេសត្រូវជួបជាមួយនឹងវិជ្ជបណ្ឌិតឯកទេសព្រោះពេលខ្លះយើងការមើលឈាមវាមិនបានដិតដល់ព្រោះតាក់ទងជាមួយនឹងមេរោគថ្លើមប្រភេទ C អានោះយើងមើលឆែកក្នុងឈាមតាមមួយមុខយើងអាចដឹងតែសម្រាប់ជំងឺរលាកថ្លើមប្រភេទ B ជាទូទៅយើងតម្រូវឲ្យមើល3មុខមើលទាំងសម្បកមេរោគយើងត្រូវមើលទាំងប្រព័ន្ធការពារតើយើងមានទេហើយនឹងសម្បកមួយទៀតដែលជាតម្រងសំងំស្ងៀមរបស់មេរោគថ្លើមប្រភេទ B ដូច្នេះហើយបើសិនយើងបានឆែកសុខភាពបានមើលពិនិត្យឈាមត្រឹមត្រូវដូច្នេះយើងអាច
ជាឬក៏យើងអាចដឹងច្បាស់ថាយើងមានផ្ទុកមេរោគរលាកថ្លើម B និង C ព្រោះថាចំពោះមេរោគរលាកថ្លើម B និង C បើសិនជាយើងដឹងទាន់ពេលវេលាជាទូទៅវិជ្ជបណ្ឌិតគ្រូពេទ្យអាចជួយឲ្យគាត់មានសុខភាពល្អឬក៏អាចព្យាបាលគាត់ទាន់ពេលវេលាដើម្បីជៀសពីបញ្ហាដែលយើងខ្លាចជាងគេពីរគឺទី1តាក់ទងជាមួយនឹងក្រិនថ្លើមទី2គឺតាក់ទងជាមួយនឹងមហារីកថ្លើមសម្រាប់ជំងឺរលាកថ្លើមប្រភេទ C ដូចខ្ញុំបានជម្រាបតាំងពីលើកមុនដែរគឺការអត្រាព្យាបាលឥឡូវមានប្រសិទ្ធភាពខ្ពស់ជាមួយនឹងអត្រាជោគជ័យខ្ពស់ដល់ 95% បានន័យថាបើសិនជាយើងរកឃើញថាយើងមានផ្ទុកមេរោគថ្លើមប្រភេទ C យើងមកជួបវិជ្ជបណ្ឌិតឯកទេសយើងបានព្យាបាលត្រឹមត្រូវជាទូទៅ3ទៅ6ខែគឺយើងអាចកម្ចាត់វីរុសមេរោគថ្លើមរលាកថ្លើមប្រភេទ C ហ្នឹងចេញពីខ្លួនយើងបានតែចំណែកមេរោគប្រភេទថ្លើមប្រភេទ B វិញខ្ញុំជឿថាបងប្អូនបានដឹងខ្លះមួយចំនួនគឺជាមេរោគមួយដែលយើងធ្វើការព្យាបាលគឺវាមានលក្ខណៈរៀងពិបាកដោយសារអីដោយសារមេរោគនេះវាមិនមែននៅតែក្នុងឈាមប៉ុណ្ណោះទេគឺមេរោគថ្លើមប្រភេទ B គឺវាទុំជាប់ជាមួយនឹង DNA បានថានៅក្នុងកោសិកាថ្លើមរបស់យើងផងដែរដូច្នេះការព្យាបាលរបស់មេរោគប្រភេទរលាកថ្លើមប្រភេទ B គឺវាទាមទាររយៈពេលយូរពេលខ្លះអាចពី1ឆ្នាំទៅ5ឆ្នាំដូច្នេះបងប្អូនប្រជាជនខ្មែរយើងត្រូវយល់ពីការព្យាបាលនេះព្រោះថាមិនថាគិតថាគាត់ចង់ព្យាបាលរយៈពេលឆាប់ឲ្យឆាប់ជាដូច្នេះពេលខ្លះគាត់អាចនឹងត្រូវការចាញ់បោកគេដែលថាព្យាបាលនឹងផ្លែជានោះអានេះក៏ត្រូវយើងត្រូវគិតព្រោះថាតកតងជាមួយនឹងមេរោគថ្លើមប្រភេទនេះការព្យាបាលមិនមែនគ្រាន់តែឲ្យអស់មេរោគនៅក្នុងឈាមប៉ុណ្ណោះទេគឺយើងធ្វើយ៉ាងម៉េចត្រូវតាមដានមេសម្បកមេរោគនៅក្នុងសាច់ថ្លើមតើមេរោគនោះវាចុះសម្លាញ់វាបាត់ទេសម្បកហ្នឹងហើយវាមានដុះប្រព័ន្ធការពារទេព្រោះថាចំពោះជំងឺរលាកថ្លើមប្រភេទនេះលុះត្រាតែយើងឃើញមានការដុះប្រព័ន្ធការពារបានយើងអាចចាត់ទុកបានថាការព្យាបាលរបស់យើងវាទទួលបានជោគជ័យហើយអ្វីផ្សេងមួយទៀតដែលខ្ញុំចង់ជម្រាបបងប្អូនជាជំនាញដែរបើសិនជាយើងមានរលាកថ្លើម B ហើយនិង C ហើយវាមានការវិវត្តរហូតទៅដល់គាត់មានជំងឺដល់ក្រិនថ្លើមជាទូទៅពេលដែលអស់មេរោគក៏ដោយគឺទាមទារត្រូវមានការព្យាបាលតាមដានបន្តព្រោះថាថ្លើមរបស់យើងបើសិនជាដល់ដំណាក់កាលក្រិនគឺវាទាមទារឲ្យយើងត្រូវថែទាំវាព្រោះថាបើមិនដូច្នេះទេគឺវានៅតែវិវត្តទៅមុខទៀតទោះជាគ្មានមេរោគក៏ដោយដូច្នេះនេះជាចំណុចមួយដែលសំខាន់ដែលយើងត្រូវចាប់អារម្មណ៍អរគុណជាការពិតដូចអ្វីដែលលោកវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនមកទូរទស្សនិកជនពីបញ្ហាការរលាកថ្លើមប្រភេទ B និង C អ្វីត្បិតតែប្រធានបទនេះកម្មវិធីយើងខ្ញុំតែងតែលើកយកមកធ្វើការជជែកនិងជាប្រធានបទដាក់ជូនដល់ទូរទស្សនិកជនក៏ពិតមែនក៏ប៉ុន្តែអ្វីដែលជាការចង់ដឹងចង់យល់ពីទូរទស្សនិកជននៅតែមានជាបន្តបន្ទាប់ថាតើផលលំបាកក៏ដូចជាបញ្ហាផ្សេងៗជាច្រើនដែលបណ្ដាលមកពីការកើតឡើងនៅបញ្ហាជំងឺរលាកថ្លើមប្រភេទ B និង C នេះវាមានផលលំបាកយ៉ាងណាសម្រាប់ពួកគាត់ផងដែរនោះលោកជំនិតពាក់ព័ន្ធទៅនឹងរោគសញ្ញាវិញតើគួរតែជាការកត់សម្គាល់ណាមួយទេសម្រាប់ប្រជាពលរដ្ឋរបស់យើងបើសិនបើគាត់អត់បានទៅត្រួតពិនិត្យការព្យាបាលជាមួយនឹងគ្រូពេទ្យឯកទេសជំនាញនឹងទៅគនត្រូលសុខភាពឲ្យបានត្រឹមត្រូវទៅតាមអ្វីដែលវិជ្ជាជីវៈបានធ្វើការកំណត់ជូនថាយើងគួរតែមានឱកាសទៅជួបជាមួយគ្រូពេទ្យឯកទេសជំនាញរៀងរាល់6ខែឬមួយក៏មួយឆ្នាំម្ដងហើយពាក់ព័ន្ធទៅនឹងរោគសញ្ញាវិញទៀតសោតនោះតើមានចំណុចសម្គាល់ណាខ្លះដែលពួកគាត់អាចដឹងថាគាត់នឹងកំពុងតែផ្ទុកនៅការកើតនៅមេរោគរលាកថ្លើមប្រភេទ B និង C ផងដែរនោះបាទបាទសូមអរគុណសម្រាប់សំណួរនេះខ្ញុំសូមបកស្រាយឲ្យប្រជាជនយើងបានយល់ច្បាស់បន្តិចព្រោះថាតកតងជាមួយនឹងជំងឺរលាកថ្លើមប្រភេទ B និង C ដូចខ្ញុំបានជម្រាបគឺភាគច្រើនគឺវាមិនមានរោគសញ្ញាប៉ុន្តែពេលខ្លះវាមានអាចជាទម្រង់សួយស្រាវជាពិសេសសម្រាប់ជំងឺរលាកថ្លើមប្រភេទ B ដែលវាអាចឲ្យជារោគសញ្ញាដូចជាការឡើងលឿងលើភ្នែកឬលើស្បែកដូច្នេះតែយើងមានរោគសញ្ញាត្រូវចាប់អារម្មណ៍បានថាយើងអាចថ្លើមរបស់យើងមានបញ្ហាយើងត្រូវតែឆែកមើលលើសពីនឹងទៅទៀតអ្វីដែលអាចមានគឺអាចគាត់ចុកនៅក្រោមឆ្អឹងជំនីខាងស្ដាំព្រោះទីនេះគឺជាកន្លែងដែលថ្លើមរបស់យើងនៅដូច្នេះយើងត្រូវចាប់អារម្មណ៍ពេលដែលយើងមានចុកមានក្តៅខ្លួនដូច្នេះយើងត្រូវក៏ជារោគសញ្ញាមួយដែលយើងត្រូវគិតដល់ដែរលើសពីនេះទៅទៀតបើសិនជាការវិវត្តនៃជំងឺរលាកថ្លើម B និង C វាដល់កម្រិតមួយដែលយើងហៅថាមានជំងឺក្រិនថ្លើមឬមានដុំសាច់ថ្លើម
គឺវាអាចមានរោគសញ្ញាធំដុំជាងនេះបានថាវាចេញរោគសញ្ញាមកទាំងអស់តែម្ដងគឺអ្នកជំងឺអាចឡើងភ្នែកឬស្បែកឡើងលឿងគាត់អាចមានទាញទឹកបានថាពោះគាត់ឡើងធំខុសពីធម្មតាក្នុងរយៈពេលខ្លីអាចមានហើមជើងលើសពីនេះទៅទៀតអ្វីដែលត្រូវចាប់អារម្មណ៍គឺពេលដែលមានបញ្ហាដល់ដំណាក់កាលគ្រិនខ្លាំងគឺអាចមានទៅប៉ោងសរសៃបំពង់អាហាររបស់យើងនៅកណ្ដាលនេះគឺវាអាចចេញជាស្ដែងចេញជាការក្អួតឈាមឬក៏ការបន្ទោបង់ដែលមានលាមកខ្មៅនេះគឺជារោគសញ្ញាធំហើយលើសពីនេះទៅទៀតពេលដែលថ្លើមរបស់យើងខ្សោយគឺវាអាចបណ្ដាលឲ្យមានជាតិពុលដែលវាមិនបានបន្សាបដោយសារថ្លើមរបស់យើងវាឆ្លងកាត់ឈាមចូលទៅដល់ក្នុងខួរក្បាលគឺឲ្យមានជាសភាពវង្វេងវង្វាន់នេះក៏ជារោគសញ្ញាធ្ងន់តែតកតងជាមួយនឹងដែលបណ្ដាលមកពីជំងឺក្រិនថ្លើមដែលបង្កដោយវីរុសរាកថ្លើម B និង C ផងដែរបាទជាការពិតនៅអ្វីដែលលោកវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនអញ្ចឹងជារឿយៗមកទូរទស្សនិកជនតែងតែបានសម្ដាប់អំពីការបកស្រាយអំពីរោគសញ្ញារួមជាមួយនឹងការព្យាបាលជាដើមឡាក់ដែលបច្ចុប្បន្នបាទទូរទស្សនិកជនក៏ដូចជាលោកវិជ្ជបណ្ឌិតដោយបច្ចេកវិទ្យាកាន់តែទំនើបទៅនៃការរកឃើញនៅដែលជាបច្ចេកវិទ្យាថ្មីឬមួយក៏បែបថ្មីនៃអសត់ផងដែរនោះអញ្ចឹងមកដល់នឹងពេលនេះការរលាកថ្លើមប្រភេទ B ក្តីនិងប្រភេទ C ក្តីតើឥឡូវនេះការព្យាបាលនឹងបានកម្រិតមួយណាដែរសម្រាប់ជាទូទៅនៃអ្នកជំងឺដែលកើតជំងឺរលាកថ្លើមទាំងប្រភេទ B និង C បច្ចុប្បន្ននេះបាទតកតងជាមួយនឹងការព្យាបាលសម្រាប់រលាកថ្លើមប្រភេទ C គឺវាមានការវិវត្តលឿនព្រោះថាយើងបានរកឃើញឱសថដែលស្រួលប្រើហើយជាក្របតម្រូវឲ្យក្របអត់មានត្រូវការចាក់ដូចពីមុនទេហើយប្រសិទ្ធភាពរបស់វាខ្ពស់ដូចខ្ញុំបានជម្រាប 95% ហើយប្រសិទ្ធភាពវាល្អហើយគឺគ្មានការធ្វើទុកទៅលើអ្នកជំងឺនោះទេហើយការព្យាបាលជាទូទៅបើសិនជាយើងមានរលាកថ្លើមប្រភេទ C ទោះនៅក្នុងដំណាក់កាលណាក៏ដោយកម្រិតលេខ0លេខ1លេខ2លេខ3លេខ4គឺយើងអាចធ្វើការព្យាបាលទាំងអស់ព្រោះថាបើសិនជាយើងធ្វើការព្យាបាលកាន់តែលឿនប្រសិទ្ធភាពកាន់តែខ្ពស់ហើយរយៈពេលនៃការព្យាបាលគឺតិចបានថាត្រឹម3ខែបើសិនជាសាច់ថ្លើមរបស់គាត់គ្រាន់តែគ្រើមតិចតួចប៉ុណ្ណោះហើយជាទូទៅយើងទទួលបានប្រសិទ្ធភាពខ្ពស់ដើម្បីសម្រាប់មេរោគទាំងអស់នោះចេញពីខ្លួនរបស់យើងប៉ុន្តែបើសិនជាយើងទុកដល់ថ្លើមរបស់យើងវាដល់សភាពក្រិនការព្យាបាលយូរគឺអាចដល់រយៈពេល6ខែហើយលើសពីនេះទៅទៀតបន្ទាប់ពីការព្យាបាលហើយដូចខ្ញុំបានជម្រាបពីមុនដែរគឺយើងត្រូវតាមដានបន្តព្រោះថាថ្លើមរបស់យើងក្រិនហើយយើងព្យាបាលអស់មេរោគមិនមែនបានន័យថាជាទេគឺយើងត្រូវធ្វើការតាមដានថ្លើមបន្តប៉ុន្តែសម្រាប់ជំងឺរលាកថ្លើមប្រភេទ B វិញជាទូទៅក្នុងសម័យបច្ចុប្បន្នតកតងនឹងការរកឃើញថ្នាំថ្មីវាមិនទាន់ជាមានថ្នាំអីដែលយើងអាចថាមានប្រសិទ្ធភាពខ្ពស់ដោយការព្យាបាលរលាកថ្លើមប្រភេទ C នោះទេព្រោះថាការដែលរកឃើញថ្នាំថ្មីនោះគ្រាន់តែជាថ្នាំដើម្បីជួយកាត់បន្ថយផលវិបាកសម្រាប់អ្នកដែលប្រើប្រាស់ថ្នាំយូរព្រោះថាថ្នាំពីមុនដែលយើងប្រើទាមទារយើងត្រូវញ៉ាំទឹកឲ្យបានច្រើនព្រោះខ្លាចមានប៉ះពាល់តម្រងនោមឬក៏ឆ្អឹងអីប៉ុន្តែសម្រាប់ថ្នាំថ្មីដែលគេរកឃើញនេះគឺគ្រាន់តែជួយកាត់បន្ថយផលវិបាកបានថាញ៉ាំទៅគឺវាមានប្រសិទ្ធភាពដូចថ្នាំមុនដែរគ្រាន់តែវាកាត់បន្ថយមិនសូវប៉ះពាល់តម្រងនោមឬទៅលើឆ្អឹងយើងតែប៉ុណ្ណោះប៉ុន្តែតកតងជាមួយរយៈពេលនៃការព្យាបាលគឺនៅតែយូរនៅឡើយគឺនៅចន្លោះពី1ឆ្នាំទៅ5ឆ្នាំនៅឡើយតែយើងសង្ឃឹមថាព្រោះវិទ្យាសាស្ត្រជឿនលឿននៅក្នុងពិភពលោកគេក៏ព្រោះថាមេរោគវីរុសថ្លើមប្រភេទ B ហ្នឹងគឺវារំខានព្រោះវាជាវីរុសមួយដែលវាមានសភាពខ្លាំងក្លាវាអាចបង្កឲ្យទៅជាមានជំងឺមហារីកថ្លើមដោយមិនឆ្លងកាត់ក្រិនថ្លើមទៀតដូច្នេះគេកំពុងតែរកដែរដោយយើងសង្ឃឹមថា4ទៅ5ឆ្នាំខាងមុខបើសិនជាការស្រាវជ្រាវជោគជ័យយើងនឹងអាចមានឱសថថ្មីដែលមានប្រសិទ្ធភាពខ្ពស់ដោយការព្យាបាលវីរុសរលាកថ្លើមប្រភេទ C ដូចនេះដែរបាទដូច្នេះខ្ញុំសំណូមពរឲ្យប្រជាជនរបស់យើងដែលមានទុក្ខវីរុសរលាកថ្លើមប្រភេទ B មិនមែនមានន័យថាយើងអស់សង្ឃឹមយើងព្យាបាលមិនជានោះទេបានថាការអត្រាជាមានតែវាទាបក្នុងពេលបច្ចុប្បន្នហើយជាមួយនឹងការវិវត្តនៃបច្ចេកទេសយើងសង្ឃឹមថាយើងនឹងមានថ្នាំថ្មីនៅពេលខាងមុខដើម្បីព្យាបាលបាទជាការពិតដូចអ្វីដែលលោកវិជ្ជបណ្ឌិតបានធ្វើការបញ្ជាក់ជារឿយៗមកទូរទស្សនិកជនពាក់ព័ន្ធទៅនឹងរឿងរ៉ាវការព្យាបាលនៃជំងឺរលាកថ្លើមប្រភេទ C បច្ចុប្បន្នប្រជាពលរដ្ឋមួយចំនួនដែលលោកតែងតែតាមដានទស្សនាពីព័ត៌មានផ្សេងៗជាពិសេសគឺកម្មវិធីនីតិសុខភាពខ្ញុំដែលមានប្រភេទថ្នាំថ្មីដែលជាប្រភេទថ្នាំគ្រាប់ជាថ្នាំលេប
ដែលមានប្រសិទ្ធភាពខ្ពស់បាត់នៅក្នុងការព្យាបាលទៅលើជំងឺរលាកថ្លើមប្រភេទ C គឺមានប្រសិទ្ធភាពខ្ពស់រហូតដល់ជាង 90% ឯណោះដែលបច្ចុប្បន្នយើងមានហើយមកដល់កម្ពុជាក៏ប៉ុន្តែប្រជាពលរដ្ឋមួយចំនួននៅតែមិនជឿទុកចិត្តលើការព្យាបាលនៃកម្ពុជាទេគាត់បែរជាជ្រើសរើសការព្យាបាលទៅកាន់ប្រទេសជិតខាងទៅវិញគាត់គិតថាប្រហែលជាគេមានបទពិសោធន៍ខ្ពស់ឬមួយក៏គ្រូពេទ្យគេជំនាញជាងកម្ពុជាក៏ប៉ុន្តែយើងត្រូវបានដឹងថាថ្នាំនេះគឺដូចតែគ្នាទេមិនថាគ្រូពេទ្យណាក៏ដោយឲ្យតែជាគ្រូពេទ្យឯកទេសពិតប្រាកដគឺថាអាចព្យាបាលជាមួយនឹងមេរោគបាទសំទោសជាមួយនឹងប្រភេទថ្នាំគ្រាប់ថ្មីគឺប្រភេទមេរោគរលាកថ្លើមប្រភេទ C ដោយវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនទោះបីកម្រិតណាក៏យើងអាចព្យាបាលបានដែរបាទអញ្ចឹងសូមឲ្យប្រជាពលរដ្ឋរបស់យើងត្រូវមានទំនុកចិត្តមកលើគ្រូពេទ្យឯកទេសជំនាញនៅកម្ពុជារបស់យើងព្រោះថាបច្ចុប្បន្ននេះការចំណាក់ពីកម្ពុជារបស់យើងទៅការរកសេវាព្យាបាលនៅក្រៅប្រទេសគឺមានច្រើនមកទូរទស្សនិកជនបច្ចុប្បន្ននេះឮថានៅខាងទៅសរិននេះគឺច្រើនមែនទែនប្រជាជនកម្ពុជារបស់យើងទៅធ្វើដំណើរទៅរកសេវាព្យាបាលនៅទីនោះហើយមានអ្នកជំងឺមួយចំនួនដែលគាត់ទៅព្យាបាលទីនោះគាត់ថាអត់ទេដូចតែកម្ពុជាយើងដែរទៅរងចាំដូចគ្នាដល់វេនទៅជួបតែគ្រូពេទ្យបន្តិចឲ្យតែថ្នាំមកផ្ទះវិញបាទវាគ្មានពេលវេលាណាគ្រប់គ្រាន់ដើម្បីធ្វើការវិភាគទៅលើអ្នកជំងឺនីមួយៗដែលកម្ពុជារបស់យើងទៅរកសេវានៅទីនោះឡើយក៏ប៉ុន្តែយ៉ាងណាមិញកម្ពុជារបស់យើងគួរតែមានទំនុកចិត្តបាទឲ្យបានជាក់លាក់មកលើគ្រូពេទ្យកម្ពុជាយើងបច្ចុប្បន្នដែលសិតតែជាគ្រូពេទ្យដែលមានឯកទេសពិតប្រាកដបាទហើយទោះបីជាយ៉ាងណាក៏ដោយគឺដើម្បីធ្វើយ៉ាងណាជួយដល់ប្រជាជនកម្ពុជារបស់យើងឲ្យចាក់ផុតអំពីជំងឺដង្កាត់ផ្សេងហើយនៅក្នុងនោះផងដែរគឺជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបនៃពេលបច្ចុប្បន្នកម្ពុជាយើងក៏មានដែរបាទដោយប្រទេសជិតខាងនិងប្រទេសនៅក្នុងតំបន់ដែលគេមានឧបករណ៍ទំនើបសម្រាប់ជាជំនួយរបស់គ្រូពេទ្យក៏មានដូចគ្នាបាទប្រទេសជនមានដូចគ្នាដើម្បីធ្វើចំណាស្រាវជ្រាវរោគសញ្ញាឬមុខសញ្ញាផ្ដើមចេញពីចំណុចណាមួយគឺថាអាចព្យាបាលនឹងចំគោលដៅលឿនមិនឲ្យអ្នកជំងឺធ្វើការរងចាំយូរនោះឡើយបាទទូរទស្សនិកជនថ្ងៃនេះយើងនិយាយអំពីបញ្ហាជំងឺរលាកថ្លើមប្រភេទ B និង C ដែលទទួលការបកស្រាយពីលោកវិជ្ជបណ្ឌិតបាទសូងសុភិរមដែលជាវិជ្ជបណ្ឌិតឯកទេសជំងឺក្រពះពោះវៀនថ្លើមនិងឬដងបាត់ផងដែរនោះហើយនៅវគ្គក្រោយបន្តទៀតលោកស្រីនាងកញ្ញាអាចលើកឡើងជាសំណួរមកកាន់កម្មវិធីយើងខ្ញុំបានបាទលោកវិជ្ជបណ្ឌិតស្វាគមន៍នៅក្នុងការលើកឡើងជាសំណួរពាក់ព័ន្ធទៅនឹងប្រធានបទដែលបានដាក់ជូននៅក្នុងថ្ងៃនេះសម្រាប់ពេលនេះមុននឹងបន្តធ្វើការជជែកជាមួយនឹងលោកវិជ្ជបណ្ឌិតជាបន្តទៀតកម្មវិធីយើងខ្ញុំអនុញ្ញាតសម្រាប់បន្តិចសិនបាទសូមអរគុណបាទទូរទស្សនិកជនជាទីមេត្រីយើងបន្តទទួលជួបជាមួយនឹងទូរទស្សនិកជនជាបន្តទៀតជាមួយនឹងលោកវិជ្ជបណ្ឌិតឯកទេសជំនាញខាងជំងឺបាទរលាកថ្លើមបាទជាពិសេសគឺប្រធានបទថ្ងៃនេះយើងនិយាយអំពីរលាកថ្លើមប្រភេទ B និង C បន្តតែម្ដងទូរទស្សនិកជនជាទីមេត្រីជាមួយនឹងមុននឹងទទួលទូរស័ព្ទពីទូរទស្សនិកជនខ្ញុំក៏សូមធ្វើការបញ្ជាក់ជូនបន្ថែមទៀតជាមួយនឹងលោកវិជ្ជបណ្ឌិតទៅលើវិធីការពារតើយើងមានវិធីណាខ្លះដែរទេបាទលោកវិជ្ជបណ្ឌិតនៅក្នុងការការពារសម្រាប់ជំងឺរលាកថ្លើមទាំងប្រភេទ B និង C ដើម្បីបញ្ជៀសកុំឲ្យពួកគាត់នឹងទទួលរងនៅសម្ពាធនៃជំងឺនេះមកកាន់ក្រុមគ្រួសារក៏ដូចជាប្រជាពលរដ្ឋនីមួយៗនៃកម្ពុជារបស់យើងបាទតកតងជាមួយនឹងការបង្ការជំងឺរលាកថ្លើម B និង C គឺផ្ដោតសំខាន់យើងត្រូវយល់ថាតើជំងឺរលាកថ្លើម B និង C នេះវាអាចចម្លងទៅតាមអ្វីខ្លះទីមួយយើងត្រូវដឹងថាជំងឺរលាកថ្លើម B និង C គឺការចម្លងរបស់វាគឺដូចគ្នាគឺតកតងទី1ការឆ្លងតាមឈាមតាមការប្រើប្រាស់របស់ដែលមុតស្រួចដែលមានឈាមពីមនុស្សម្នាក់ដែលមានជំងឺផ្ទុករលាកថ្លើម B និង C ហ្នឹងដែលយើងប៉ះទៅមុតដែរដូច្នេះវាឲ្យឆ្លងតាមឈាមទីមួយទៀតតាមការរួមភេទដែលយើងមិនប្រើស្រោមអនាម័យការពារដែលយើងមានដៃគូច្រើនដូច្នេះក៏អាចឲ្យឆ្លងដែរលើសពីនេះទៅទៀតគឺយើងអាចឆ្លងទៅពីម្ដាយទៅកូនបានថាពេលសម្រាលអញ្ចឹងមានកត្តា3នេះដែលធ្វើឲ្យមានការឆ្លងវីរុសរលាកថ្លើម B និង C ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ហើយដែលធ្វើឲ្យការកើនឡើងរបស់វាគឺមានកម្រិតមួយគួរឲ្យយើងកត់សម្គាល់យើងសួរថាតើការដើម្បីបង្ការវាឲ្យមានប្រសិទ្ធភាពខ្ពស់តើយើងគួរធ្វើដូចម្តេចចំពោះដូចយើងដឹងមូលហេតុហើយគឺបើសិនជាយើងដឹងថាអ្នកជំងឺនឹងគាត់មានផ្ទុកវីរុសរលាកថ្លើម B និង C មិនមែនបានន័យថាយើងដាច់ខាតកុំទៅប្រស្រ័យតាក់ទងជាមួយគាត់យើងទៅតែទុកគាត់នៅម្ដុំដោយឡែកពីគេគឺមិនមែនទេព្រោះយើងដឹងច្បាស់ហើយវាតាក់ទងជាមួយនឹងឈាមដូច្នេះលើកឡើងតែក្នុងករណីគាត់មានមុតដៃឬក៏មានឈាមអីពេលយើងទៅប៉ះគាត់យើងត្រូវប្រើស្រោមដៃ
បានថាបច្ចេកទេសទាំងកង់ដើម្បីការពារពេលដែលយើងទៅជួយគាត់ជាពិសេសចំពោះបងប្អូនសាច់ញាតិរបស់គាត់គឺពេលដែលគាត់មានបញ្ហាមុតឈាមអីគឺយើងត្រូវមានស្រោមដៃពាក់ឲ្យស្រួលបួលហើយដើម្បីបញ្ជាព្រោះពេលយើងដែលយើងពាក់ស្រោមដៃហើយគឺពេលប៉ះឈាមគាត់គឺយើងអាចការពារបានហើយបើសិនជាយើងគ្រាន់តែប៉ះឬក៏ចាប់ដៃគាត់វាអត់មានបញ្ហាអីទេដូច្នេះសូមកុំឲ្យរើសអើងអ្នកជំងឺដែលមានផ្ទុករលាកថ្លើមបេនិងសេហើយចំណែកបញ្ហាផ្សេងទៀតគឺយើងតាក់ទងជាមួយនឹងការប្រើរបស់មុតស្រួចគឺយើងត្រូវតែប្រយ័ត្នប្រយែងដូចជាការកោបមាត់កោអីជាទូទៅបើយើងប្រើឡាមគឺថ្មីតែម្ដងដើម្បីសុវត្ថិភាពខ្ពស់ព្រោះយើងមិនដឹងថាអ្នកណាផ្ទុកនៅមេរោគវីរុសថ្លើមប្រភេទ B និង C នេះទេដោយឡែកចំពោះវីរុសថ្លើមប្រភេទ C យើងអត់មានវ៉ាក់សាំងដើម្បីការពារទេប៉ុន្តែសម្រាប់វីរុសរាតថ្លើមប្រភេទ B គឺរដ្ឋាភិបាលយើងជាពិសេសក្រសួងសុខាភិបាលគឺគាត់មានគោលការណ៍គឺចាក់វ៉ាក់សាំងរលាកថ្លើមប្រភេទ B ជូនទារកដែលទើបនឹងកើតទាំងអស់ដើម្បីឲ្យគាត់មានប្រព័ន្ធការពារដូច្នេះពេលដែលយើងចាក់ទៅតាមក្រសួងសុខាភិបាលដែលឲ្យចាក់គឺយើងចាក់ទៅគឺវាកូនដែលកើតមកទាំងអស់គឺវាមានប្រព័ន្ធការពារដូច្នេះពេលដែលយើងប៉ះជាមួយមេរោគគឺវាអត់ឆ្លងព្រោះយើងមានប្រព័ន្ធការពារតែយើងត្រូវមើលដែរពេលដែលយើងចាក់ហើយយើងត្រូវមើលតើប្រព័ន្ធការពារដោះអត់ព្រោះថាទាំងអស់គ្នាដែលចាក់វាមិនមែនសុទ្ធតែដោះទេដោយសារអ្នកខ្លះមានប្រព័ន្ធការពារខ្សោយអ្នកខ្លះមានប្រព័ន្ធការពារខ្លាំងដែលចាក់ទៅដោះនិងអ្នកខ្លះមិនដោះបាទហើយលើសពីនេះទៅទៀតតកតងនឹងការចម្លងពីម្ដាយទៅកូនដែលយើងសង្កេតក៏វាមានអត្រាខ្ពស់ដែរតែយើងមានការបង្ការដែរគឺទី1គឺយើងត្រូវឆែករាល់មាតាដែលមានផ្ទៃពោះជាពិសេសគាត់នៅខែទី6គឺយើងត្រូវឆែកមើលតើគាត់មានវីរុសរាកថ្លើម B ឬក៏អត់ជាពិសេសគឺ B ព្រោះថាបើសិនជាគាត់មានតើយើងត្រូវមើលចំនួនវីរុសនៅក្នុងខ្លួនរបស់គាត់ច្រើនអត់បើសិនជាមានវីរុសច្រើនជាទូទៅគឺម្ដាយទាមទារត្រូវទទួលការព្យាបាលដើម្បីធ្វើយ៉ាងម៉េចឲ្យវីរុសហ្នឹងនៅក្នុងឈាមទាបបំផុតដែលអាចទៅបានឬក៏អស់តែម្ដងហើយលើសពីនេះទៅទៀតតកតងនឹងពេលសម្រាលគឺយើងទាមទារត្រូវធ្វើការសម្រាលនៅមន្ទីរពេទ្យធំព្រោះថាយើងទាមទារត្រូវមានការចាក់វ៉ាក់សាំងបន្ទាន់ឬក៏លើសពីនោះទៅទៀតគឺមានត្រូវបើសិនជាមានមេរោគវីរុសចំនួនវីរុសច្រើននៅក្នុងឈាមម្ដាយគឺទាមទារត្រូវមានចាក់ប្រព័ន្ធការពារបន្ថែមពីលើវ៉ាក់សាំងហ្នឹងដើម្បីធ្វើឲ្យអត្រាការឆ្លងគឺទាបមែនទែនបាទបើសិនយើងធ្វើបានដូច្នេះតកតងជាមួយនឹងវីរុសរាកតាមប្រភេទ B សម្រាប់ការឆ្លងពីម្ដាយទៅកូនគឺយើងអាចកាត់បន្ថយបានច្រើនដូច្នេះសម្រាប់ខ្ញុំចង់ជូនជាការចាប់អារម្មណ៍តិចដែរគឺតកតងព្រោះថាមានស្ត្រីជាច្រើនដែលមានផ្ទុកវីរុសរាកតាមប្រភេទ B ហើយគាត់មានគាត់ចេះតែព្រួយបារម្ភថាឆ្លងទៅកូនព្រោះការព្យាបាលមានការពិបាកដូច្នេះសូមកុំបារម្ភគឺបើសិនជាយើងដឹងខ្លួនគឺយើងត្រូវមកជួបជាមួយនឹងវិជ្ជបណ្ឌិតឯកទេសដើម្បីយើងពិភាក្សារកដំណោះស្រាយដូចខ្ញុំបានប្រាប់អញ្ចឹងគឺយើងមានដំណោះស្រាយ3ដើម្បីកាត់បន្ថយការឆ្លងគឺយើងត្រូវឆែកមើលមេរោគយើងត្រូវទទួលការព្យាបាលបន្ទាប់មកពេលដែលកូនកើតមកគឺយើងត្រូវឲ្យគាត់ចាក់វ៉ាក់សាំងចាក់ប្រព័ន្ធការពារដើម្បីកាត់បន្ថយការឆ្លងនេះបាទបើសិនយើងធ្វើបានទាំងអស់នេះគឺយើងស្ត្រីដែលមានផ្ទុករាកថ្លើមប្រភេទ B គឺអាចគាត់មានកូនធម្មតាហើយមិនព្រួយពីការឆ្លងពីម្ដាយទៅកូននោះទេបាទនេះគឺជាវិធីការពារបាទទូរទស្សនិកជនដែលទូរទស្សនិកជនកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំហើយពាក់ព័ន្ធជាមួយនឹងការលើកឡើងនៅប្រធានបទពីបញ្ហាជំងឺរលាកថ្លើមប្រភេទ B និង C នេះផងដែរទូរទស្សនិកជនដែលមានសំណួរគឺអាចលើកសួរមករង្វង់តែប្រធានបទដាក់ជូនតែប៉ុណ្ណោះប្រសិនបើទូរទស្សនិកជនមានចំណាប់អារម្មណ៍ទៅលើការលើកឡើងអំពីសំណួរដែលមកកាន់កម្មវិធីរបស់យើងក៏ប៉ុន្តែមុននឹងទទួលទូរស័ព្ទពីទូរទស្សនិកជនខ្ញុំបាទក៏សូមបន្តជាមួយនឹងលោកវិជ្ជបណ្ឌិតផងដែរពាក់ព័ន្ធទៅនឹងបច្ចុប្បន្ននេះការព្យាបាលយើងហាក់បីដូចជាមានការចូលរួមច្រើនពីប្រជាពលរដ្ឋរបស់យើងទៅលើការព្យាបាលទៅលើបញ្ហាជំងឺរលាកថ្លើមប្រភេទ B ក៏ដូចជាប្រភេទ C ទាំងសេវាខាងក្រៅក៏ដូចជានៅក្នុងប្រទេសរបស់យើងពីរបបហូបចុកវិញបាទលោកជំនិតពាក់ព័ន្ធទៅនឹងអ្នកជំងឺដែលគាត់កំពុងតែព្យាបាលជំងឺរលាកថ្លើមទាំងពីរហ្នឹងទាំង B និង C តើគាត់គួរតែទទួលទានរបបហូបចុកហ្នឹងយ៉ាងម៉េចគាត់គួរតែមានការរស់នៅបែបយ៉ាងម៉េចដើម្បីឲ្យសមស្របទៅនឹងការព្យាបាលនៃជំងឺនេះហើយរឹតតែពន្លឿននៃការដែលឲ្យឆាប់ជាសះស្បើយនៃជំងឺពួកគាត់ផងដែរនោះបាទសូមអរគុណសម្រាប់សំណួរដែលល្អនេះដែលជាសំណួរមួយដែលប្រជាជនរបស់យើងគាត់តែចង់ដឹងព្រោះថាតកតងជាមួយនឹងការព្យាបាលពិចារណាអ្នកជំងឺដែលកំពុងទទួលការព្យាបាលទាំងរលាកថ្លើម B ហើយនិង C គាត់តែសួរគ្រូពេទ្យថាតើគាត់អាចពិសាគ្រឿងសង្វឹងបានអត់ដូចជាស្រាប៊ីអី
គាត់ថាគាត់សាក់ញ៉ាំបានឬទេជាទូទៅយើងត្រូវដឹងថាយើងកំពុងតែមានបញ្ហារលាកថ្លើមបង្កដោយមេរោគមួយហើយបើសិនជាយើងពិសាគ្រឿងស្រវឹងទៀតគឺវាធ្វើឲ្យមានកត្តាមួយទៀតដែលបង្កឲ្យមានការរលាកកាន់តែខ្លាំងដូច្នេះរឿងបញ្ហាតកតងជាមួយគ្រឿងស្រវឹងគឺយើងត្រូវឈប់ពេលហ្នឹងព្រោះថាបើសិនជាយើងខំញ៉ាំថ្នាំដើម្បីព្យាបាលទប់សម្រាប់មេរោគកុំឲ្យរលាកហើយបើសិនយើងទៅពិសាគ្រឿងស្រវឹងដែលបង្កឲ្យពុលថ្លើមមកទៀតនោះគឺមិនបានទេគឺវាដូចយើងចំណាយលុយហើយវាអត់ប្រយោជន៍បាទហ្នឹងទី1ទី2សម្រាប់អ្នកជំងឺដែលគាត់គ្រាន់តែមានជំងឺរលាកថ្លើម B និង C ប៉ុន្តែគាត់មិនទាន់មានបញ្ហាក្រិនថ្លើមដូច្នេះសម្រាប់គាត់គឺជាទូទៅគឺគាត់ជិះតែគ្រឿងស្រវឹងតែធ្វើឲ្យប៉ះពាល់ជាមួយនឹងថ្លើមលើពីហ្នឹងគឺថ្នាំផ្សេងគឺការប្រើប្រាស់ត្រូវប្រយ័ត្នបន្តិចព្រោះថាមានថ្នាំមួយចំនួនដែលយើងប្រើយូរក៏វាអាចឲ្យប៉ះពាល់ថ្លើមយើងដែរធ្វើឲ្យពុលថ្លើមធ្វើឲ្យមានបញ្ហារលាកកាន់តែខ្លាំងហើយលើពីនេះពេលដែលយើងជិះបញ្ហាពីរធំនឹងហើយអ្វីដែលយើងត្រូវធ្វើគឺអ្នកជំងឺដែលកំពុងផ្ទុកហើយនឹងទទួលការព្យាបាលនេះគឺទាមទារគាត់ត្រូវញ៉ាំរបបអាហារដែលល្អដែលមានជាតិវីតាមីនគឺជាពិសេសដែលវាសម្បូរនៅក្នុងបន្លែនៅក្នុងផ្លែឈើរបស់យើងដែលគាត់ត្រូវញ៉ាំហើយលើពីនេះដើម្បីធ្វើយ៉ាងម៉េចឲ្យប្រព័ន្ធការពាររបស់គាត់កាន់តែល្អគឺអ្នកដែលផ្ទុកវីរុសលាកថ្លើម B និង C ដែលទទួលការព្យាបាលហ្នឹងអ្វីដែលល្អគឺការហាត់ប្រាណគឺជាមធ្យោបាយមួយដែលល្អសម្រាប់ប្រជាជនហើយវាមិនអស់ថវិកាអ្វីទាំងអស់មិនដូចយើងទៅខំញ៉ាំថ្នាំបំពន់បន្ថែមអីទៅវាចំណាយថវិកាប៉ុន្តែបើសិនជាយើងទទួលការហាត់ប្រាណធ្វើឲ្យប្រព័ន្ធការពាររបស់យើងវាល្អដូច្នេះវាជួយជាមួយនឹងថ្នាំវាធ្វើឲ្យការព្យាបាលរបស់យើងកាន់តែមានប្រសិទ្ធភាពខ្ពស់ថែមទៀតបាទលើកលែងតែក្នុងករណីដូចខ្ញុំបាននិយាយបើសិនជាអ្នកជំងឺគាត់មានផ្ទុកវីរុសលាកថ្លើម B ហើយនិង C ហើយលើពីនេះគាត់មានថ្លើមរបស់គាត់វាដល់ដំណាក់កាលក្រិនអញ្ចឹងរបបអាហាររបស់គាត់គឺពិសេសមួយទៀតគឺវាទាមទារត្រូវតកតងជាមួយអាហារគាត់មិនឲ្យពិសាប្រៃពេកទេព្រោះថាបើសិនជាគាត់ពិសាអាហារដែលមានជាតិប្រៃពេកពេលនោះគឺគាត់អាចឲ្យហើមជើងឬក៏មានឡើងទីទឹកដូច្នេះហើយបានគ្រូពេទ្យឲ្យតែពេលអ្នកជំងឺដែលមានបញ្ហាគ្រឿងថ្លើមគាត់តែងតែប្រាប់ហើយគឺឲ្យមិនត្រូវពិសាអាហារដែលមានរសជាតិប្រៃពេកទេព្រោះវាអាចធ្វើឲ្យមានទីទឹកឲ្យហើមជើងហើយដែលការប្រើថ្នាំដើម្បីជួយរបស់គាត់គឺមិនសូវមានប្រសិទ្ធភាពទេបើសិនអ្នកជំងឺមិនបានទៅតាមប្រសាសន៍របស់គ្រូពេទ្យបាទជាការពិតដោយអ្វីដែលលោកវិជ្ជាបណ្ឌិតបានធ្វើការជម្រាបជូនសម្រាប់របបអាហារនេះគឺមានសារៈសំខាន់ណាស់បាទសម្រាប់អ្នកជំងឺដែលកំពុងតែទទួលសេវាព្យាបាលពីជំងឺរលាកថ្លើមទាំងប្រភេទ B និង C ព្រោះថាមួយចំនួនប្រជាពលរដ្ឋរបស់យើងពេលខ្លះគាត់តមពេកក៏អត់ត្រូវបាទវាគ្មានកម្លាំងនឹងជួយជំរុញឲ្យគេហៅថាមេរោគហ្នឹងចេញទៅតាមអ្វីដែលជាធម្មជាតិឬមួយក៏ទៅតាមថ្នាំដែលបានការព្យាបាលនោះឡើយហើយមួយវិញទៀតគឺប្រជាពលរដ្ឋរបស់យើងខ្មែរយើងប្រពៃណីទំនៀមទម្លាប់ខ្មែរយើងថាមានជំងឺតមបាទជំងឺអីក៏ដោយហូបដល់បបរហ្នឹងហូបដល់កម្លាំងគ្មានទេបបរត្រីញៀតបបរត្រីផាត់អីហ្នឹងឬមួយក៏ជាមួយនឹងគេហៅថាឆិតពៅពងទីប្រៃហ្នឹងគេថាកម្លាំងគ្មានទេនេះគឺជាបញ្ហាដែលកើតមានសម្រាប់របៀបហូបចុកនៃកម្ពុជារបស់យើងពីមុនមកប៉ុន្តែឥឡូវដោយមានការណែនាំពីលោកវិជ្ជាបណ្ឌិតឯកទេសជំនាញទៅលើការទទួលទានទៅលើរបបអាហារដែលអ្នកជំងឺរបស់យើងកំពុងតែទទួលសម្រាប់ព្យាបាលហើយនោះគឺថាពួកគាត់កំពុងតែមានការយកចិត្តទុកដាក់ខ្ពស់ទៅលើចំណុចទាំងនេះលោកវិជ្ជាបណ្ឌិតពាក់ព័ន្ធជាមួយនឹងសកម្មភាពនៃការព្យាបាលជំងឺវិញថាអ្នកជំងឺដែលកំពុងតែទទួលនៅការព្យាបាលពីគ្រូពេទ្យឯកទេសជំនាញលើបញ្ហាជំងឺរលាកថ្លើមទាំង B និង C ផងដែរនោះគួរតែពួកគាត់នឹងមកជួបគ្រូពេទ្យយ៉ាងម៉េចហើយការតាមដានសុខភាពនឹងយ៉ាងម៉េចដែរដើម្បីឲ្យការវិវត្តនៃការព្យាបាលនឹងរកភាពល្អនឹងបានកម្រិតណាមួយនោះបាទអូខេបាទសូមអរគុណជាទូទៅនៅប្រទេសដែលធម្មតាយើងមានបទពិសោធន៍ច្រើនគេបានធ្វើជាកម្រិតស្តង់ដារមួយតែនៅយើងកំពុងតែគិតគូររឿងនេះដែរព្រោះថាតកតងជាមួយនឹងការព្យាបាលគឺយើងចែកការរលាកថ្លើម B ហើយនិង C សម្រាប់ការព្យាបាលរលាកថ្លើម C គឺយើងមើលដូចខ្ញុំបានជម្រាបអញ្ចឹងគឺ3ខែទៅ6ខែជាទូទៅពេលដែលគាត់មកជួបយើងគឺយើងឆែកសិនតើគាត់ពិតជាមានផ្ទុកវីរុសរលាកថ្លើម C សម្រាប់រលាកថ្លើម C គាត់មានផ្ទុករលាកថ្លើម C មែនឬក៏អត់បើសិនជាមែនយើងត្រូវមើលបន្តទៀតព្រោះថាមិនមែនថាគាត់បានផ្ទុកហើយពេលខ្លះមានអត្រាប្រហែលជាខ្ទង់ 20% អីដែរតែអ្នកជំងឺគាត់អាចជាខ្លួនឯងអញ្ចឹងដូច្នេះយើងទាមទារត្រូវឆែកមើលតើគាត់មានចំនួនវីរុសហ្នឹងនៅក្នុងឈាមឬក៏អត់ព្រោះថាបើសិនជាមានអានោះយើងចាត់ទុកថាគាត់បានផ្ទុកវីរុសរលាកថ្លើម C មែន
បើសិនជាអត់មានទេអានោះយើងទៅតាមដាន6ខែបន្តមួយឆ្នាំទៅយើងទទួលស្គាល់ថាគាត់អាចជាពីជំងឺនេះចំណែកអ្នកជំងឺដែលយើងគិតថាគាត់បានផ្ទុកព្រោះយើងមើលទៅគាត់មានចំនួនមេរោគមែនដូច្នេះយើងទាមទារតែធ្វើការព្យាបាលជាទូទៅវាសម្រាប់វិរិយលេខថ្លើមសេគឺវាមានភាពងាយស្រួលគឺយើងឆែកពិនិត្យសុខភាពគាត់យើងមើលតើក្របឈាមរបស់គាត់យ៉ាងម៉េចដែរយើងមើលមុខងារតម្រង់នោមតើវាមានបញ្ហាអីអត់ដើម្បីយើងចាត់ចែងនឹងការប្រើថ្នាំដែលសមស្របទៅតាមសុខភាពរបស់គាត់ពេលដែលគាត់ទទួលការព្យាបាលសម្រាប់លេខថ្លើមប្រភេទ C គឺយើងអាចមានថ្នាំគ្រាប់ដែលវាមានពីរគ្រាប់ផ្សេងគ្នាឬក៏មួយគ្រាប់ទេហើយគាត់ញ៉ាំទៅជាទូទៅគាត់ញ៉ាំអាចបន្ទាប់ពីបាយអីហើយបន្ទាប់មកជាទូទៅវាអត់មានធ្វើទុកអីទៅលើអ្នកជំងឺទេហើយបន្ទាប់ពីគាត់ទទួលការព្យាបាលគឺមួយខែម្ដងគឺគាត់ទាមទារត្រូវមកជួបជាមួយនឹងវិជ្ជបណ្ឌិតឯកទេសវិញដើម្បីធ្វើយ៉ាងណាឲ្យគាត់ជួបមកយើងត្រូវវាស់សម្ពាធឈាមដើម្បីយើងគ្រប់គ្រងមើលយើងត្រូវឆែកមើលតើការឆ្លើយតបជាមួយនឹងថ្នាំហ្នឹងមានប្រសិទ្ធភាពខ្ពស់ទេព្រោះបើសិនជាការឆ្លើយតបដែលមានប្រសិទ្ធភាពខ្ពស់គឺបន្ទាប់ពីការព្យាបាលមួយខែគឺមេរោគអាចអស់ប៉ុន្តែអស់ហើយមិនមែនបានថាជាភ្លាមទេដូច្នេះហើយបានជាគេទាមទារត្រូវការព្យាបាល2ខែបន្តទៀតសម្រាប់អ្នកដែលមានសាច់ថ្លើមដែលនៅល្អដើម្បីធ្វើយ៉ាងម៉េចឲ្យវីរុសហ្នឹងគឺវាអស់ពីឈាមមិនអាចបង្កឡើងវិញព្រោះពេលខ្លះយើងមើលឃើញថាវាទៀបយើងថាជាហើយអ្នកជំងឺគាត់អត់យល់គាត់ថាជាហើយគាត់ឈប់ភ្លាមទៅពេលហ្នឹងវីរុសវាអាចឡើងមកវិញព្រោះថាការរាប់ចំនួនមេរោគក្នុងឈាមមិនមែនយើងរាប់ទៅបានថាវា0តែម្ដងទេគឺវាទៅតាមម៉ាស៊ីនពេលខ្លះវាអាចក្រោម100ក្រោម20គ្រាប់អីអញ្ចឹងបាទអញ្ចឹងយើងទាមទារឲ្យការព្យាបាលគឺមានការគ្រប់កម្រិតដើម្បីធ្វើឲ្យការព្យាបាលទទួលបានជោគជ័យហើយអ្វីដែលសំខាន់ដែលយើងចង់បានគឺកុំឲ្យវាមានការលាប់ឡើងវិញដែលយើងចង់បានបាទដូច្នេះសម្រាប់រលាកថ្លើមប្រភេទ C គឺដូច្នេះតែសម្រាប់ការព្យាបាលរលាកថ្លើមប្រភេទ B វាខុសគ្នាពី C ព្រោះដូចខ្ញុំជម្រាបចឹងគឺយើងត្រូវទទួលការព្យាបាលយូរហើយសម្រាប់ការព្យាបាលរលាកថ្លើមប្រភេទ B គឺវាមានដំណាក់កាលជាទូទៅគឺយើងត្រូវមើលដូចគ្នាគឺយើងឆែកមើលតើអ្នកជំងឺយើងគាត់ពិតជាមានផ្ទុកវីរុសរលាកថ្លើមប្រភេទ B ឬយ៉ាងណាយើងសួរគាត់តើគាត់ដឹងគាត់ផ្ទុកនឹងលើសពី6ខែនៅដើម្បីកំណត់ថាគាត់ពិតជាមានជំងឺរលាកថ្លើមប្រភេទ B នេះរ៉ាំរ៉ៃដែលទទួលការព្យាបាលបន្ទាប់មកទៀតគឺយើងត្រូវមើលតើសភាពថ្លើមរបស់គាត់វាក្រើមមានជាតិពុលថ្លើមដែលយើងហៅថាត្រង់សាមណាហ្នឹងវាឡើងខ្ពស់កម្រិតណាតើទាមទារត្រូវមានការព្យាបាលហើយឬនៅហើយលើសពីហ្នឹងទៅទៀតយើងត្រូវមើលតើអាយុគាត់បន្ទាប់ពីគាត់ផ្ទុកអាវីរុសហ្នឹងប្រហែលជាវាយូរទៅយើងអាចសួរពុកម្ដាយគាត់មានផ្ទុកដែរឬអត់ព្រោះថាបើសិនជាគាត់មានឪពុកម្ដាយដែលផ្ទុកស្រាប់យើងគិតថាគាត់អាចឆ្លងបើសិនជាវាឆ្លងមានរយៈពេលយូរបានថាអាចលើសពី20ឆ្នាំទៅជាទូទៅប្រហែលក៏យើងត្រូវគិតតាក់ទងមួយការព្យាបាលដែរព្រោះដូចខ្ញុំជម្រាបពីមុនដែរចំពោះវីរុសរលាកថ្លើមប្រភេទ B គឺវាមានភាពកាចសាហាវមួយចំនួនដែលវាអាចបង្កទៅជាដុំសាច់អាហារិកតែម្ដងដូច្នេះហើយបើសិនជាវាការឆ្លងមានរយៈពេលយូរគឺយើងអាចគិតគូរដល់ការព្យាបាលតាក់ទងជាមួយនឹងការព្យាបាលវីរុសរលាកថ្លើមប្រភេទ B គឺដំបូងគឺយើងប្រើថ្នាំគ្រាប់ដែលវាអាចបង្ក្រាបមេរោគនេះឲ្យអស់ពីឈាមប៉ុន្តែត្រូវយល់ព្រោះថាប្រជាជនយើងមួយចំនួនដែលគាត់តែងតែយល់ខុសពេលដែលយើងប្រើថ្នាំទៅជាទូទៅអាវីរុសរលាកថ្លើមប្រភេទ B ហ្នឹងវាចុះឬពេលខ្លះយើងប្រើដល់រយៈពេល6ខែឬ1ឆ្នាំមេរោគហ្នឹងគឺវាអាចអស់ពីក្នុងឈាមប៉ុន្តែយើងត្រូវចាំពេលដែលអស់ហ្នឹងមិនមែនបានន័យថាជាទេអញ្ចឹងពេលខ្លះប្រជាជនរបស់យើងគាត់ងាយនឹងចាញ់បោកគេពេលដែលឃើញទៅរាប់ទៅអស់គេប្រាប់ថាជាហើយតាមពិតមិនមែនទេព្រោះថាដូចខ្ញុំបញ្ជាក់ពីលើគឺវីរុសរលាកថ្លើមប្រភេទ B គឺវាមាននៅទុំជាប់ជាមួយនឹង DNA ឬគេហៅថាទុំជាប់សាច់ថ្លើមដែលស្រួលនិយាយលុះត្រាតែយើងព្យាបាលអស់មេរោគហើយយើងមិនទាន់បានឈប់ថ្នាំភ្លាមបានទេព្រោះអីថ្នាំហ្នឹងគឺវាដើរតួដូចជំនួសប្រព័ន្ធការពារយើងអញ្ចឹងពេលដែលយើងញ៉ាំវាទៅគឺវាទប់អត់ឲ្យមេរោគហ្នឹងចេញមកក្នុងឈាមបានទេហើយប៉ុន្តែតកតងមួយទៀតគឺសម្បកវាដែលទុំជាប់ជាមួយសាច់ថ្លើមរបស់យើងគឺយើងទាមទារត្រូវធ្វើយ៉ាងម៉េចឲ្យសម្បកហ្នឹងគឺវាអស់បានន័យថាគាត់ត្រូវទទួលការព្យាបាលបន្តរហូតដល់សម្បករបស់គាត់ចុះដល់អស់ទើបវាជាសញ្ញាមួយដែលល្អដែលយើងអាចបានប្រមាណបានថាគាត់អាចនឹងដុសប្រព័ន្ធការពារពេលដែលដុសប្រព័ន្ធការពារនេះហើយគឺអ្វីដែលគ្រូពេទ្យឬក៏អ្នកជំងឺចង់បានដែលយើងអាចចាត់ទុកថាអ្នកជំងឺយើងអាចបញ្ឈប់ការព្យាបាលបានបាទដូច្នេះត្រូវខ្ញុំសូមសំណូមពរឲ្យប្រជាជនយើងយល់តាក់ទងជាមួយវីរុសរលាកថ្លើមប្រភេទ B នេះដែលសូមសំណូមពរឲ្យសំណូមពរទៀត
គឺបានថាពេលដែលអស់មេរោគចំពោះវីរុសរីករាលដាលប្រភេទ B មិនមែនបានថាជាភ្លាមទេយើងត្រូវទទួលការព្យាបាលបន្តរហូតដល់វិជ្ជបណ្ឌិតបានប្រាប់ថាយើងមានដុសប្រព័ន្ធការពារហើយអាហ្នឹងបានយើងគិតថាជាសុវត្ថិភាពចម្បងឬលើសពីហ្នឹងក៏យើងទទួលការព្យាបាលយ៉ាងតិចបាន5ឆ្នាំយើងមើលតើវីរុសមានឡើងមកវិញអត់ហ្នឹងក៏ជាកត្តាមួយដែលយើងអាចឈប់ការព្យាបាលបានដែរប៉ុន្តែឈប់ហើយបើសិនជាវាមិនទាន់ដុសប្រព័ន្ធការពារដូចខ្ញុំជម្រាបចឹងគឺយើងត្រូវនៅតាមដានបន្តវាសិនបាទព្រោះថាបើយើងឈប់វាចេះថាពេលខ្លះយើងចន្លោះប្រហោងយើងធ្វើប្រហែលយើងគិតថាយើងជាបាទអរគុណបាទលោកវិជ្ជបណ្ឌិតដែលបានធ្វើការរៀបរាប់យ៉ាងច្រើនពាក់ព័ន្ធទៅនឹងការព្យាបាលក៏ដូចជាការការពាររួមជាមួយនឹងរបបអាហារផងដែរនោះបាទទូរទស្សនិកជនជាទីមេត្រីវគ្គក្រោយយើងនឹងបន្តទទួលទូរស័ព្ទតែម្ដងប្រសិនបើទូរទស្សនិកជនមានសំណួរបាទទាំង lain ណាដែលពាក់ព័ន្ធជាមួយនឹងការរលាកថ្លើមប្រភេទ B និង C ហើយបច្ចុប្បន្នយើងខ្ញុំជឿជាក់ថាប្រជាជនយើងមានច្រើនតែកំពុងតែទទួលនៅការព្យាបាលពីជំងឺទាំងពីរនេះអញ្ចឹងឃើញថានេះគឺជាអ្វីដែលជាប្រធានបទដ៏មានសារៈសំខាន់ផ្ដល់ជូនដល់ទូរទស្សនិកជនដែលកំពុងតាមដានទស្សនាហើយម៉ោងពេលវេលាដោយសារមានការផ្លាស់ប្ដូរអញ្ចឹងយើងលើកមកដល់ម៉ោង 4:30 នាទីរហូតដល់ម៉ោង 6 អញ្ចឹងទូរទស្សនិកជនចាប់ពីថ្ងៃប្រហ័សសប្តាហ៍នេះតទៅគឺថាយើងអាចតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំបានពីវេលាម៉ោង 4 បាទ 30 នាទីរហូតដល់ម៉ោង 6 ល្ងាចជាមួយនឹងគ្រូពេទ្យឯកទេសជំនាញបាទដែលយើងខ្ញុំជ្រើសរើសនៅប្រធានបទជាពិសេសគឺក្រុមគ្រូពេទ្យដែលគាត់បានផ្ដល់នៅប្រធានបទដ៏មានសារៈសំខាន់មកធ្វើការជម្រាបជូនដល់ទូរទស្សនិកជនដែលនិយមតាមដានទស្សនាជាមួយកម្មវិធីយើងខ្ញុំបាទសូមអនុញ្ញាតសម្រាប់បន្តិចសិនវិលវិញបាទជួបគ្នាជាបន្តទៀតហើយសូមអាចទទួលទូរស័ព្ទតែម្ដងជាមួយនឹងវគ្គបន្តទៀតនេះជាមួយនឹងប្រជាពលរដ្ឋដែលមានសំណួរមកកាន់កម្មវិធីផងនោះបាទសូមអរគុណបាទទូរទស្សនិកជនជាទីមេត្រីយើងវិលមកជួបគ្នាជាបន្តទៀតប្រធានបទពីបញ្ហាជំងឺរលាកថ្លើម BC ទទួលការបកស្រាយពីលោកបាទវិជ្ជបណ្ឌិតសូងសុភិរមដែលជាវិជ្ជបណ្ឌិតឯកទេសហើយអញ្ជើញមកពីមន្ទីរសម្រាប់ព្យាបាលអេគីបបាទហើយសម្រាប់វគ្គនេះគឺទូរទស្សនិកជនមានសំណួរមកកាន់កម្មវិធីបាទកម្មវិធីយើងខ្ញុំអនុញ្ញាតទទួលទូរស័ព្ទតែម្ដងពីទូរទស្សនិកជនហើយលោកអ្នកនៅពេលដែលបានភ្ជាប់ទូរស័ព្ទជាមួយនឹងកម្មវិធីយើងខ្ញុំហើយសូមអនុញ្ញាតបិទសំឡេងទូរទស្សន៍ឲ្យអស់ឬមួយក៏ដើរឲ្យឆ្ងាយពីទូរទស្សន៍ដើម្បីងាយស្រួលក្នុងការស្ដាប់ពីលោកវិជ្ជបណ្ឌិតនៅក្នុងការលើកឡើងជាសំណួរហើយការបកស្រាយទៅវិញគឺថាស្ដាប់សំណួរបានចង់និយាយពីអីបកស្រាយទៅវិញគឺចង់គោលដៅនៃការចង់ដឹងពីទូរទស្សនិកជនបាទហើយនៅក្នុងនោះផងដែរសម្រាប់ទូរទស្សនិកជនប្រសិនបើបានភ្ជាប់ហើយកត្តាសំខាន់គឺសូមឲ្យបាទព្រៀងសំណួរជាស្រេចបាទថាតើចង់សួរពីអ្វីពីបញ្ហាជំងឺរលាកថ្លើម BC ហ្នឹងនៅក្នុងគោលបំណងដែលយើងចង់ដឹងពិតប្រាកដអំពីការជំងឺក៏ដូចជាការព្យាបាលជាមួយនឹងការព្យាបាលនៃឱសថថ្មីក៏ដូចជាការវិវត្តនៃការព្យាបាលនៅពេលបច្ចុប្បន្នដែលវិទ្យាសាស្ត្រកំពុងតែមានការជឿនលឿនផងដែរនោះបាទទូរទស្សនិកជនដែលឥឡូវនេះទូរស័ព្ទដាច់វិញបាត់ហើយខ្ញុំក៏សូមបន្តបាទមួយសំណួរទៀតសិនជាមួយនឹងលោកវិជ្ជបណ្ឌិតឯកទេសជំនាញពីបញ្ហាជំងឺរលាកថ្លើម BC នៅពេលដែលវិជ្ជបណ្ឌិតឯកទេសជំនាញព្យាបាលជាមួយអ្នកជំងឺដែលយើងចាត់ទុកថាគាត់បានជាសះស្បើយរួចទៅហើយតើជំងឺទាំងពីរនេះអាចនឹងវិលត្រឡប់មកវិញដែរទេឬមួយក៏អាចនឹងកើតជាថ្មីសម្រាប់អ្នកជំងឺដដែលបាទតកតងជាមួយនេះយើងត្រូវដឹងដែរព្រោះថាតកតងជាមួយនឹងវីរុសរលាកថ្លើមប្រភេទសម្រាប់ប្រភេទ B ពេលដែលយើងជាហើយបានថាយើងមានប្រព័ន្ធការពារដូច្នេះមានពេលដែលយើងមានប្រព័ន្ធការពារហើយក៏ដោយបើអញ្ចឹងដូច្នេះយើងត្រូវតែតាមដានមើលតើប្រព័ន្ធការពាររបស់យើងវានៅខ្ពស់វាមានកម្រិតមួយខ្ពស់ដែលយើងគិតថាវាមានប្រសិទ្ធភាពឬក៏អត់ដូច្នេះបានថាយើងត្រូវពិនិត្យឈាមយើងត្រូវរាប់ចំនួនវាដើម្បីមើលតើវាមានប្រសិទ្ធភាពអត់បើសិនមានប្រសិទ្ធភាពជាទូទៅអូខេអាហ្នឹងយើងហៅថាវាការពារបានយើងមិនភ័យការឆ្លងតទៀតទេប៉ុន្តែបើសិនជាមានប្រព័ន្ធការពាររបស់យើងវាចុះអាហ្នឹងទាមទារត្រូវយើងចាក់រំលឹកដើម្បីឲ្យប្រព័ន្ធការពាររបស់យើងវាខ្ពស់ដើម្បីវាធានាបាននៅប្រសិទ្ធភាពនៃការពារខ្លួនរបស់យើងតកតងជាមួយជំងឺរលាកថ្លើមប្រភេទ C ពេលដែលយើងព្យាបាលហើយក៏យើងត្រូវតែមានការប្រយ័ត្នដែរព្រោះថាយើងអាចប្រភេទ C គឺយើងដឹងវាមានគេហៅ genotype គឺមានពូជរបស់វាមានច្រើនមានលេខ1លេខ2លេខ3លេខ4លេខ5លេខ6ដូច្នេះពេលដែលយើងជាមួយហើយយើងអាចមានពូជផ្សេងទៀតដែលយើងអាចឆ្លងដូច្នេះអ្វីដែលល្អគឺដូចយើងដឹងអញ្ចឹងគឺវាអាចឆ្លងតាមឈាមតាមការរួមភេទពីម្ដាយទៅកូនដូច្នេះការតាមដានការពិនិត្យសុខភាពដែលទៀងទាត់
គឺវាជួយឲ្យយើងបានហើយនឹងការប៉ះពាល់ឈាមជាមួយអ្នកជំងឺគឺយើងត្រូវពាក់ស្រោមដៃចនិចព្រោះវាអាចក្រៅពីជំងឺនេះគឺអាចមានជំងឺផ្សេងដែរបើសិនយើងធ្វើការអនាម័យបានល្អជាទូទៅគឺយើងមិនព្រួយបារម្ភពីការឆ្លងជំងឺនេះទៀតទេបាទមកជាការពិតដោយអ្វីដែលលោកវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនឲ្យថាកត្តាដែលជាកត្តាចម្លងប្រភពចម្លងនោះទី1អាចពីម្ដាយទៅកូនបាទនៅពេលដែលសម្រាលហើយទី2អាចឆ្លងទៅតាមវ័យឬមួយក៏តាមបរិយាកាសនៃការចាក់មកជុលរួមគ្នាឬមួយក៏តាមចម្លងអ្វីផ្សេងៗជាច្រើនទៀតដែលមានប្រភពចម្លងច្រើនហើយប្រជាពលរដ្ឋរបស់យើងក៏តែងតែមានការងឿងឆ្ងល់ដែរបាទជាមួយនឹងប្រភេទជំងឺរលាកថ្លើមទាំង B ទាំង C នេះថាតើជំងឺនេះវាអាចជាជំងឺសួរពូជដែរទេអានេះជាកត្តាចម្ងល់របស់ប្រជាពលរដ្ឋរបស់យើងដែលគាត់តែងតែលើកឡើងមកកាន់កម្មវិធីនៅក្នុងការសួរមកកាន់កម្មវិធីរបស់យើងជាមួយគ្រូពេទ្យឯកទេសជំនាញថាតើជំងឺរលាកថ្លើមទាំង B និង C ជាប្រភេទជំងឺសួរពូជឬមួយក៏យ៉ាងណាហើយទាំងនេះតើគ្រូពេទ្យអាចផ្ដល់ជាអ្វីដែលជាការងឿងឆ្ងល់របស់គាត់សូមជម្រាបសូមអរគុណបាទយើងត្រូវដឹងថាជំងឺរលាកថ្លើម B និង C មិនមែនជាជំងឺសួរពូជទេខ្ញុំសូមអាងថាវាមិនមែនជាជំងឺសួរពូជទេពីមុនប្រជាជនរបស់យើងគាត់តែងតែយល់ខុសថាជំងឺរលាកថ្លើម B និង C ឲ្យតែមានឪពុកម្ដាយកើតជាទូទៅកុំឲ្យកូនអីព្រោះថាហ្នឹងជាជំងឺសួរពូជហើយវាជាជំងឺមួយដែលជាឃាតករដ៏សម្ងាត់ហើយគ្រោះថ្នាក់បំផុតវាអាចបង្កឲ្យមានគ្រុនថ្លើមមានដុំសាច់ថ្លើមប៉ុន្តែជាទូទៅព្រោះគាត់សង្កេតឃើញតគ្នាឲ្យតែឪពុកម្ដាយមានជាទូទៅកូនមានដែរអាចឡើងទីទឹកអាចអីពេលដែលគាត់អាយុ30 40ឆ្នាំតាមពិតគឺវាដោយសារការឆ្លងដូចខ្ញុំប្រាប់អញ្ចឹងព្រោះពេលដែលយើងនៅក្នុងក្រុមគ្រួសារជាមួយគ្នាពេលខ្លះយើងអាចប៉ះពាល់ឈាមដូចមានមុខដៃយើងទៅជួយអីអញ្ចឹងពេលដៃយើងដែលមានលបកមានអីយើងអត់ដឹងយើងទៅប៉ះឈាមគាត់គឺពេលហ្នឹងដែលវាឆ្លងហើយលើសពីហ្នឹងទៅទៀតគឺដោយសារការប្រើប្រាស់របស់មុតស្រួចដូចជាពេលខ្លះគាត់ប្រើការឡាមកោពុកមាត់ឬក៏របស់ផ្សេងដែលមុតស្រួចហ្នឹងគឺប្រើរួមគ្នាដល់អញ្ចឹងទៅគឺគាត់ឆ្លងដល់ពេលហ្នឹងគាត់ឃើញមកគ្រួសារគឺមានទាំងអស់ដល់អញ្ចឹងគាត់តែងតែនិយាយអូអាហ្នឹងជាជំងឺសួរពូជដែរតែតាមពិតគឺជាជំងឺមួយដែលវាឆ្លងហើយដែលយើងអាចបង្ការបានបើសិនជាយើងជៀសពីបញ្ហា3ហ្នឹងបាទជាការពិតដូចអ្វីដែលលោកវិជ្ជបណ្ឌិតធ្វើការជម្រាបជូនការពីដើមប្រជាពលរដ្ឋរបស់យើងថាឲ្យតែមានអ្នកជំងឺរបេងគឺអ្នកនោះរបេងទាំងអស់មកគ្រួសារកុំឲ្យទៅចិត្តទៀតកុំឲ្យទៅចិត្តគ្រួសារនោះគ្រួសារមានរោគរបេងបាទដើរឲ្យឆ្ងាយដើរសង្វៀងទៀតបាទវៀងមកភូមិក៏មានដែរហើយពាក់ព័ន្ធទៅនឹងបញ្ហាថ្លើមនេះក៏ដូចគ្នាដែរបាទទូរទស្សនិកជនមិនមែនជាជំងឺសួរពូជទេដែលជាចម្ងល់របស់ទូរទស្សនិកជនលោកវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនរួចមកហើយគេថាជាជំងឺឆ្លងតែយើងអត់ដឹងថាតើឆ្លងតាមរបៀបណាព្រោះថានៅក្នុងគ្រួសារតែមួយជួនកាលគាត់ឆ្លងដោយសារការមុតប៉ះនៅរបស់ដែលដាច់ឈាមធ្វើឲ្យអ្នកផ្សេងទៀតទៅប៉ះដែលយើងមានដាច់ឈាមដែរវាអាចឆ្លងបាននៅក្នុងប្រភេទជំងឺរលាកថ្លើមទាំងពីរហ្នឹងបាទលោកវិជ្ជបណ្ឌិតជំងឺរលាកថ្លើមមួយណាដែលមានការចម្លងហ្នឹងខ្លាំងជាងគេហើយមានប្រជាពលរដ្ឋបានសួរទុកតាមរយៈកម្មវិធីរួចមកហើយថាតើជំងឺថ្លើមប្រភេទ C ដែលជាជំងឺរលាកថ្លើមហ្នឹងការរួមរស់ជាមួយនឹងក្រុមគ្រួសារជាប្តីប្រពន្ធហ្នឹងតើឆ្លងទេនៅពេលដែលយើងមិនបានប្រើប្រាស់នៅស្រោមអនាម័យឬមួយក៏យ៉ាងណានោះបាទខ្ញុំសូមជម្រាបថាតកតងជាមួយនឹងក្រុមគ្រួសារដែលគាត់មានរលាកថ្លើមប្រភេទ C ជាទូទៅដូចយើងនិយាយអញ្ចឹងអាហ្នឹងគឺវាអាចចម្លងបានតាមការរួមភេទដែលវាមិនមានសុវត្ថិភាពបានថាយើងអត់មានប្រើស្រោមអនាម័យគឺវាអាចឆ្លងបានអញ្ចឹងជាទូទៅពេលដែលមានប្តីឬប្រពន្ធដែលមានផ្ទុកវីរុសរលាកថ្លើមប្រភេទ C ឬក៏ B ជាទូទៅយើងត្រូវឆែកទាំងពីរនាក់ព្រោះថាវាទាមទារឲ្យយើងដឹងថាដៃគូយើងមួយណាដែលយើងមានទុកវីរុសរលាកថ្លើម B និង C ជាទូទៅឥឡូវក្នុងសម័យបច្ចុប្បន្នគឺប្រជាជនយើងគឺគាត់មុននឹងរៀបអាពាហ៍ពិពាហ៍បានរៀបការគឺគាត់ឆែកសុខភាពគាត់មើលឈាមសិនបាទមើលឈាមរោគវីរុសរលាកថ្លើម B និង C ឬក៏មួយទៀតតកតងជាមួយនឹងបញ្ហារោគសង្គមគេហៅអេដហ្នឹងព្រោះគាត់មើលព្រោះថាគាត់យល់ពីបញ្ហាហ្នឹងព្រោះថាតែមានគឺវាអាចឆ្លងដូច្នេះហើយយើងទាមទារត្រូវដឹងហើយមិនមែនថាយើងដឹងហើយយើងរើសអើងមកថាយើងគាត់ស្រឡាញ់គ្នាគាត់ចិត្តការហើយដល់ពេលឆែកទៅមានទុកវីរុសរលាកថ្លើម B និង C គាត់ទៅជាអត់ការជាមួយគ្នាមិនដូច្នេះទេព្រោះថាជាជំងឺមួយដែលយើងអាចហៅថាគ្រប់គ្រងវាបានហើយដូច្នេះគឺគាត់ពេលដែលមានបញ្ហាហ្នឹងគឺត្រូវមកជួបជាមួយនឹងវិជ្ជបណ្ឌិតសិនដើម្បីឲ្យវិជ្ជបណ្ឌិតមានការបញ្យល់តាក់ទងជាមួយនឹងជាពិសេសវីរុសរលាកថ្លើម C ដែលយើងមានអាចធ្វើការព្យាបាលជាដែលមានអត្រាខ្ពស់ហើយពេលដែលជាហើយគឺគាត់មានសុវត្ថិភាពគាត់នៅជាមួយគ្នាមានសុវត្ថិភាពមិនខ្លាចតាក់ទងមួយការឆ្លងទេប៉ុន្តែសម្រាប់
វីរុសរលាកថ្លើមប្រភេទ B ទោះជាយើងនិយាយថាបើសិនជាគាត់ប្តីឬក៏ប្រពន្ធដែលមានផ្ទុកយើងទៅមើលដៃគូម្ខាងទៀតតើគាត់មានដែរអត់បើសិនគាត់មានដែរអូខេអាហ្នឹងយើងត្រូវគិតរឿងព្យាបាលអីតគ្នាប៉ុន្តែបើសិនជាដៃគូម្ខាងទៀតតែគាត់អត់មានអាហ្នឹងយើងត្រូវហៅដៃគូម្ខាងទៀតវាមកនិយាយគ្នាយើងត្រូវបញ្យល់គាត់ព្រោះថាជំងឺនេះពេលដែលសម្រាប់វីរុសថ្លើមប្រភេទ B យើងមានវិធីបង្ការបានថាយើងអាចចាក់វ៉ាក់សាំងយើងមើលយើងឆែកមើលតើដៃគូម្ខាងទៀតដែលអត់មានហ្នឹងតើគាត់មានប្រព័ន្ធការពារហើយឬនៅបើសិនជាគាត់មានប្រព័ន្ធការពារហើយយើងមើលកម្រិតរបស់វាមានប្រសិទ្ធភាពខ្ពស់ទេបានថាប្រសិទ្ធភាពប្រព័ន្ធការពាររបស់គាត់ខ្ពស់អញ្ចឹងវាអាច control បានអញ្ចឹងជាទូទៅយើងមិនសូវវាមិនភ័យតាក់ទងជាមួយនឹងការឆ្លងទេបើសិនជាគាត់អត់មានវិញក្នុងករណីគឺយើងត្រូវចាក់វ៉ាក់សាំងពេលដែលយើងចាក់វ៉ាក់សាំងប្រព័ន្ធការពារគាត់ដុះមកល្អបានថាដល់កម្រិតមួយដែលយើងទទួលយកបានថាវាមានប្រសិទ្ធភាពខ្ពស់ហើយពេលហ្នឹងគឺវាសុវត្ថិភាពដូច្នេះមិនមែនបានថាអ្នកជំងឺដែលមានគាត់មានគាត់តែផ្ទុកឬរលាកតាមប្រភេទ B ឬក៏ C យើងរើសអើងគាត់ហើយដែលយើងជាពិសេសដៃគូដែលគាត់ស្រឡាញ់គ្នាយូរហើយគាត់បែកគ្នាដោយសាររឿងនេះគួរតែមកជួបជាមួយនឹងវិជ្ជបណ្ឌិតដើម្បីយល់ច្បាស់ពីជំងឺនេះសិនមុននឹងយើងធ្វើការសម្រេចចិត្តផ្សេងៗបាទជាការពិតនេះគឺជាការជម្រាបជូននៅព័ត៌មានល្អៗពីលោកវិជ្ជបណ្ឌិតទៅកាន់ប្រជាពលរដ្ឋរបស់យើងដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំហើយនៅក្នុងនោះទៀតសោតបាទទូរទស្សនិកជនដែលថ្ងៃនេះបាទដោយសារមានការផ្លាស់ប្ដូរពេលវេលានៃការផ្សព្វផ្សាយបាទអញ្ចឹងប្រជាពលរដ្ឋរបស់យើងមួយចំនួនគាត់អត់ទៅបានដឹងថាតើយើងត្រូវដូរមួយម៉ោងណាទេអញ្ចឹងចាប់ពីថ្ងៃប្រហោះនេះតទៅយើងផ្លាស់ប្ដូរកម្មវិធីរបស់យើងពីម៉ោងបាទ 4:30 នាទីរហូតដល់ម៉ោង 6 បាទរៀងរាល់ថ្ងៃប្រហោះពីសប្តាហ៍នេះតទៅទាំងទូរទស្សនិកជនដែលនិយមតាមដានទស្សនាជាមួយកម្មវិធីយើងខ្ញុំអាចតាមដានទស្សនាជាមួយកម្មវិធីបានជាមួយនឹងប្រធានបទល្អៗជាមួយគ្រូពេទ្យឯកទេសជំនាញមកធ្វើការបកស្រាយបំភ្លឺជូននិងជាការចែករំលែកនៅចំណេះដឹងពីបញ្ហាជាច្រើនដែលជាបញ្ហាសុខភាពជូនដល់ប្រជាពលរដ្ឋរបស់យើងជាទូទៅហើយនៅក្នុងវគ្គនេះបាទទូរទស្សនិកជនអាចលើកឡើងជាសំណួរមកកាន់កម្មវិធីយើងខ្ញុំបានបាទដើម្បីមិញមិនទាន់ដល់វគ្គការដែលទទួលទូរស័ព្ទចាពួកគាត់ខលមកច្រើនក៏ប៉ុន្តែឥឡូវនេះហាក់បីដូចជាចាំស្ដាប់នៅអ្វីដែលលោកវិជ្ជបណ្ឌិតបានធ្វើការបកស្រាយនៅព័ត៌មានល្អៗពីកម្មវិធីទៅវិញបាទជាការពិតដូចអ្វីដែលលោកវិជ្ជបណ្ឌិតបានធ្វើការជម្រាបជូនហើយខ្ញុំចង់បកទៅក្រោយបន្តិចពាក់ព័ន្ធទៅលើការចាក់វ៉ាក់សាំងការពារពីមុនមកប្រជាពលរដ្ឋរបស់យើងចាក់វ៉ាក់សាំងការពារបើតាមខ្ញុំគិតមិនច្រឡំទេប្រហែលជាក្នុងចន្លោះឆ្នាំ99ឆ្នាំ2000មកដែលក្រសួងសុខាភិបាលផ្ដល់ជូននៅការចាក់វ៉ាក់សាំងជូនការពារនៃជំងឺរលាកថ្លើមប្រភេទ B ផងដែរនោះសម្រាប់ប្រជាពលរដ្ឋរបស់យើងដែលគាត់អត់បានចាក់ការពារតាំងពីវ័យកុមារមកនោះតើអ្នកជំងឺឬមួយពលរដ្ឋក្នុងកលៈទេសៈនិងមនុស្សកត្តាចំណុចសំខាន់អ្វីខ្លះដែលយើងគួរតែចាក់និងប្រជាពលរដ្ឋខ្លះដែលយើងមិនចាំបាច់ត្រូវការចាក់ថ្នាំវ៉ាក់សាំងការពារផងនោះបាទសូមអរគុណសម្រាប់សំណួរនេះព្រោះថាអ្នកជំងឺភាគច្រើនពេលមកជួបគាត់តែងតែសួរថាយើងត្រូវចាក់វ៉ាក់សាំងបង្ការអត់ដូច្នេះតាមខ្ញុំចាំអាចពីឆ្នាំ1998គឺក្រសួងសុខាភិបាលយើងដែលផ្ដោតសំខាន់ទៅលើវីរុសលាកថ្លើមប្រភេទ B គឺផ្ដល់វ៉ាក់សាំងជូនទារកដែលកើតទាំងអស់ដើម្បីធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយអត្រាអ្នកជំងឺដែលផ្ទុកវីរុសលាកថ្លើមប្រភេទ B ហើយនឹងអាចកាត់ផ្ដាច់វីរុសលាកថ្លើមប្រភេទ A នេះប៉ុន្តែដែលសម្រាប់អ្នកដែលកើតមុនគឺមិនទទួលបានវ៉ាក់សាំងនោះទេដូច្នេះគឺមានតែជាសម័យខ្លួនគឺយើងត្រូវមកពិនិត្យសុខភាពមើលព្រោះពេលខ្លះយើងដែលប្រជាជនគាត់តែនិយាយថាគាត់មានប្រព័ន្ធការពារខ្លួនឯងបានន័យថាពេលហ្នឹងគឺអ្នកជំងឺគាត់បានប៉ះពាល់ជាមួយនឹងវីរុសរលាកថ្លើមប្រភេទ B ហ្នឹងរួចរាល់ហើយដូច្នេះគឺទាមទារពេលដែលឆ្លងហើយជាទូទៅសម្រាប់វីរុសលាកថ្លើមប្រភេទនេះគឺមានអត្រាខ្ពស់60ដល់70% ដែលគាត់អាចជាទៅខ្លួនឯងដូច្នេះយើងត្រូវមកមើលតើគាត់បន្ទាប់ពីការឆ្លងហើយ6ខែក្រោយតើគាត់មានប្រព័ន្ធការពារដែលដុះទេបើសិនជាគាត់មានប្រព័ន្ធការពារដែលដុះហើយមានអត្រាគ្រប់គ្រាន់អូខេអាហ្នឹងយើងនិយាយបានថាដោយគាត់និយាយហ្នឹងគឺយើងជាដោយខ្លួនឯងបានន័យថាប្រព័ន្ធការពារយើងខ្លាំងយើងវាយតបជាមួយនឹងវីរុសហ្នឹងហើយក៏យើងដុសប្រព័ន្ធការពារខ្លួនឯងបើសិនជាក្នុងករណីដែលយើងពិនិត្យសុខភាពបានន័យថាយើងអត់មានផ្ទុកវីរុសនឹងទេហើយយើងក៏អត់មានប្រព័ន្ធការពារដែរដូច្នេះជាចំណុចមួយដែលយើងត្រូវគិតគូរខ្លួនឯងគឺយើងត្រូវចាក់វ៉ាក់សាំងដើម្បីបណ្ដុះប្រព័ន្ធការពារដើម្បីការពារខ្លួនរបស់យើងដើម្បីកុំឲ្យមានឆ្លងវីរុសរលាកថ្លើមប្រភេទ B ព្រោះយើងដឹងហើយការព្យាបាលវីរុសរលាកថ្លើមប្រភេទ B គឺវាមានការយូរហើយវាមានការរៀនពិបាកទាមទារត្រូវការប្រើថ្នាំយូរដូច្នេះវិធីដែលល្អបំផុតគឺសម័យខ្លួនដែលមិនបានចាក់វ៉ាក់សាំងពីទូចគឺមកឆែកពិនិត្យសុខភាព
ហើយមួយទៀតសំណួរមួយទៀតដែរដែលជាជនរបស់យើងគាត់តែងតែព្រួយបារម្ភគាត់ថាខ្ញុំអត់មានវីរុសរាកត្រាំពេទេប៉ុន្តែពេលដែលខ្ញុំទៅចាក់វ៉ាក់សាំងបែរទៅជាដោះវីរុសរាកត្រាំប្រភេទ B ហ្នឹងវិញអញ្ចឹងខ្ញុំក៏សូមប្រាប់ទៅប្រជាជនយើងកុំយល់ច្រឡំមិនមែនបានថាយើងចាក់វ៉ាក់សាំងទៅវាបង្កឲ្យយើងមានមេរោគវីរុសរាកត្រាំប្រភេទ B ហ្នឹងទេពេលខ្លះដោយសារយើងអត់បានពិនិត្យហ្មត់ចត់ព្រោះថាការពិនិត្យទៅគឺគាត់គ្រាន់តែមើលសម្បកមេរោគមានឬក៏អត់ហើយនឹងតកតងជាមួយនឹងមានប្រព័ន្ធការពារឬក៏អត់គឺគាត់ភាគច្រើនបើមិនអត់បានជួបជាមួយនឹងខាងវិជ្ជាដៃឯកទេសជាទូទៅតែងតែច្រឡោះប្រហោងគឺអត់បានមើលតម្រងសំងំស្ងៀមនៃវីរុសរលាកត្រាំប្រភេទ B ព្រោះថាតែជួបខាងឯកទេសជាទូទៅពួកខ្ញុំតែងតែដឹងច្បាស់ដូច្នេះពួកខ្ញុំឆែក3ដើម្បីឲ្យដឹងច្បាស់ថាយើងមានផ្ទុកសម្បកឬទេយើងមានផ្ទុកវីរុសរលាកត្រាំប្រភេទ B តែតម្រងសំងំស្ងៀមឬទេឬក៏យើងមានប្រព័ន្ធការពារហើយបើសិនជាយើងអត់ទាំង3ហ្នឹងបានយើងចាក់វ៉ាក់សាំងទៅគឺវាមានសុវត្ថិភាពហើយគឺវាមិនដុះទៅជាមេរោគប៉ុន្តែបើសិនជាទូទៅពេលខ្លះយើងអាចមានចន្លោះប្រហោងយើងមើលតែសម្បកយើងមើលតែប្រព័ន្ធការពារយើងអាចបានមើលតម្រងសំងំស្ងៀមនៃវីរុសរលាកត្រាំប្រភេទ B ពេលខ្លះយើងចាក់វ៉ាក់សាំងទៅវាធ្វើឲ្យតម្រងសំងំស្ងៀមហ្នឹងគឺវាបង្កឲ្យទៅជាព្រោះថាប្រព័ន្ធការពារយើងវាវាយចាញ់ពេលហ្នឹងក៏វាដុះចេញជាមេរោគបាទដូច្នេះហើយអានេះគឺជាការយល់ច្រឡំដូច្នេះបើសិនជាយើងចង់ឲ្យមានសុវត្ថិភាពគឺយើងឆែកទាំង3ហ្នឹងហើយយើងបើសិនជាអត់មានគឺយើងចាក់វ៉ាក់សាំងទើបវាមានសុវត្ថិភាពហើយវាច្បាស់លាស់បាទអរគុណបាទលោកជំនិតបាទទូរទស្សនិកជនជាទីមេត្រីហើយសម្រាប់ប្រជាពលរដ្ឋរបស់យើងដែលតែងតែលើកសំណួរមកកាន់កម្មវិធីអាចទូរស័ព្ទមកកាន់កម្មវិធីបានហើយបន្តិចទៀតនេះខ្ញុំនឹងទទួលទូរស័ព្ទតែម្ដងព្រោះថានៅពេលដែលមានសំណួរទៅកាន់លោកជំនិតហើយគាត់តែងតែទូរស័ព្ទមកហើយទូរស័ព្ទគាត់ដាច់ទៅវិញដែរបាទអញ្ចឹងសូមឲ្យប្រជាពលរដ្ឋរបស់យើងដែលមានបំណងចង់លើកឡើងជាសំណួរមកកាន់កម្មវិធីពាក់ព័ន្ធទៅនឹងប្រធានបទដែលបានដាក់ជូនពីបញ្ហាជំងឺរលាកថ្លើមប្រភេទ B និង C អាចលើកឡើងជាសំណួរមកកាន់កម្មវិធីបានលោកជំនិតស្វាគមន៍នៅក្នុងការបកស្រាយមកភ្លឺជូនរាល់អ្វីដែលជាការចង់ដឹងចង់យល់អំពីប្រជាពលរដ្ឋរបស់យើងពាក់ព័ន្ធទៅនឹងបញ្ហាប្រធានបទដែលបានដាក់ជូនហើយខ្ញុំបាទក៏សូមជម្រាបទៀតថាប្រសិនបើបានភ្ជាប់ទូរស័ព្ទជាមួយកម្មវិធីយើងខ្ញុំហើយសូមអនុញ្ញាតបាទជួយបិទសំឡេងទូរទស្សន៍ឲ្យអស់ឬមួយក៏ដើរឲ្យឆ្ងាយពីទូរទស្សន៍ដើម្បីងាយស្រួលក្នុងការស្ដាប់ពីលោកវិជ្ជបណ្ឌិតក៏ដូចជាកម្មវិធីទាំងមូលដើម្បីការបកស្រាយទៅវិញរបស់លោកវិជ្ជបណ្ឌិតនឹងចំគោលដៅនៃប្រជាពលរដ្ឋរបស់យើងដែលចង់ដឹងផងដែរនោះឥឡូវនេះខ្ញុំបាទក៏សូមអនុញ្ញាតទទួលទូរស័ព្ទតែម្ដងពីទូរទស្សនិកជនបាទអាឡូអាឡូសូមជម្រាបសួរបាទសូមជម្រាបសួរអាឡូអាឡូសូមជម្រាបសួរបាទជម្រាបសួរបងប្រុសចេញទូរស័ព្ទមកពីខាងណាដែរបាទខាងខ្ញុំឮហើយបងចេញទូរស័ព្ទមកពីខាងណាដែរអាឡូបងប្រុសចេញទូរស័ព្ទមកពីខាងណាដែរបាទហាក់បីដូចជាស្ដាប់គ្នាអត់បានទេអញ្ចឹងក៏សូមជម្រាបជូនបាទខ្ញុំបាទសូមផ្ដាច់ទៅវិញហើយសូម20ទោសដោយសារទុកពេលវេលាទៅគឺมันអាចស្ដាប់បានដែរបាទអញ្ចឹងសូមឲ្យប្រជាពលរដ្ឋរបស់យើងដូចអ្វីខ្ញុំបាទជម្រាបជូនប្រសិនបើបានភ្ជាប់ទូរស័ព្ទហើយសូមបាត់ដើរឲ្យឆ្ងាយពីទូរទស្សន៍សិនបាទឆ្ងាយពីទូរទស្សន៍សិនដើម្បីងាយស្រួលក្នុងការទំនាក់ទំនងបាទអាឡូសូមជម្រាបសួរបាទសូមជម្រាបសួរលែងឮឆ្លើយហើយបាទអាឡូសូមជម្រាបសួរបាទជម្រាបសួរបាទជម្រាបសួរបងប្រុសអញ្ជើញទូរស័ព្ទមកពីខាងណាដែរបាទអាឡូបាទជម្រាបសួរអញ្ជើញទូរស័ព្ទមកពីខាងណាដែរបងប្រុសបាទពិបាកក្នុងការទំនាក់ទំនងនៅអ្វីដែលកម្មវិធីយើងខ្ញុំណែនាំគឺថាសូមឲ្យប្រជាពលរដ្ឋរបស់យើងនឹងត្រូវយល់អំពីការទំនាក់ទំនងព្រោះថាប្រព័ន្ធទូរស័ព្ទដែលពេលដែលយើងភ្ជាប់ជាមួយនឹងការនិយាយឮទៅកាន់ទូរទស្សនិកជនវាពិបាកក្នុងការទំនាក់ទំនងមិនដូចយើងនិយាយទូរស័ព្ទមកកាន់ទូរស័ព្ទដោយមិនបានភ្ជាប់នៅសំឡេងនោះទេអញ្ចឹងសូមឲ្យប្រជាពលរដ្ឋរបស់យើងត្រូវយល់ទៅលើចំណុចហ្នឹងអញ្ចឹងមានតែនិយាយតាមទូរស័ព្ទទេកុំស្ដាប់តាមទូរទស្សន៍នៅពេលដែលបកស្រាយនៅសំណួរចប់សពគ្រប់ហើយបាទសូមទៅស្ដាប់ទូរទស្សន៍វិញការបកស្រាយពីលោកវិជ្ជបណ្ឌិតផងនោះបាទអាឡូហាត់នៅតែបាយសំឡេងបាទអាឡូសូមជម្រាបសួរបាទជម្រាបសួរបងអាឡូបាទសូមជម្រាបសួរបងបាទជម្រាបសួរបងអាឡូជម្រាបសួរ
បាទជំរាបសួរបង បងប្រុសជើញទូរស័ព្ទមកពីខាងណាដែរបាទ យើងអត់លឺបងគេបងស្ដាប់តាមទូរស័ព្ទវិញបងណាបងឮខាងខ្ញុំនិយាយទេ អូ ឮអ្វីដែលខ្ញុំនិយាយទេបងប្រុសបាទហៅឡូបងឮអ្វីដែលខាងខ្ញុំនិយាយទេ អូខេបងលឺច្បាស់ហើយ បាទអរគុណបងជើញទូរស័ព្ទមកពីខាងណាដែរបងប្រុសបាទ បាទខ្ញុំខោខាងពីសៀមរាបទៅបង សៀមរាបបងណា បាទបង អរគុណបងមានសំណួរអ្វីពាក់ព័ន្ធទៅនឹងប្រធានបទដាក់ជូនអំពីជំងឺរលាកថ្លើម BC នេះបាទ ខ្ញុំបានតាមដានពីមុនមកអញ្ចឹងខ្ញុំប្រហែលជាសំណួរអាចជួនទេមិនដឹងទេប៉ុន្តែខ្ញុំចង់សួរទេបងពួកម៉ាក់របស់ខ្ញុំគាត់មានបញ្ហារោគថ្លើមប្រភេទ B តើអាចឆ្លងតាមរយៈណាដែរពួកខ្ញុំអត់ទាន់បានដឹងពីការឆ្លងនិងការពារបង បាទ បងចង់សួរថាប្រសិនបើយើងនៅក្បែរគាត់អាចឆ្លងទេបងណាហើយឆ្លងតាមរយៈអ្វីខ្លះ បាទចង់ជួយចឹងបងចង់សួរថាពួកអីការហូបចុកជាមួយគ្នាអីជាមួយគ្នាបើធ្វើការជាមួយគ្នាណាតែគាត់ដល់ក្រោយមកបងគាត់និយាយថាគាត់មានជំងឺប្រភេទថ្លើមប្រភេទ B អញ្ចឹងយើងការហូបចុកនឹងវារួចរាល់ទៅហើយតើអានេះវាអាចឆ្លងបានដែរទេឬក៏យ៉ាងម៉េចទេបង បាទមានសំណួរតែប៉ុណ្្នឹងទេបងប្រុសបាទ បាទសំណួរមានតែប៉ុណ្្នឹងឯងបងហើយនឹងការពាររបៀបមិនខ្លះបងសំណួរខាងក្រោយបង បាទអរគុណសូមគោរពលាបងប្រុសបាទ សូមអរគុណ ជំរាបបងអរគុណជំរាប បាទសូមទុកជូនលោកវិជ្ជបណ្ឌិតតែម្ដងបាទសូមជឿ បាទសូមអរគុណបងប្រុសខាងសៀមរាបដែលបានដល់សំណួរមួយនេះបាទដូចខ្ញុំបានជម្រាបដែរគឺតកតងជាមួយនឹងវីរុសរលាកថ្លើមប្រភេទ B គឺការដែលយើងព្រួយបារម្ភតកតងជាមួយបញ្ហាការឆ្លងគឺវាមាន3សំខាន់គឺទី1ការឆ្លងតាមឈាមបានថាយើងប្រើរបស់ដែលមុតស្រួចរួមគ្នាបានថាដូចជាគាត់ប្រុសអាចប្រើឡាមកោបមាត់អីវាមានដាច់ដោតឈាមតែយើងប្រើជាមួយគាត់គឺវាអាចឆ្លងហើយលើសពីនេះទៅទៀតគឺវាតកតងផ្សេងគឺលើកលែងតែយើងប៉ះពាល់ឈាមរបស់គាត់ដោយប្រការណាមួយគាត់មានរបួសមានអីដែលយើងមានរបួសដែរយើងអត់បានប្រយ័ត្នទេទៅជួយរុំគាត់ភ្លាមហ្នឹងក៏អាចមានឲ្យបណ្ដាលឲ្យឆ្លងដែរហើយមួយទៀតតកតងមួយម្ដាយទៅកូនទេប៉ុន្តែសម្រាប់គាត់ដែលនៅជាមួយគ្នាមិនមែនបានន័យថាគាត់មានវីរុសរលាកថ្លើមប្រភេទ B បងជាមិត្តភក្តិជិតស្និទ្ធត្រូវផ្ដាច់ទំនាក់ទំនងជាមួយគាត់មិនដូច្នោះទេយើងមិនត្រូវរើសអើងយើងត្រូវគ្រប់គ្រងគាត់តែគ្រាន់តែយើងត្រូវការពារខ្លួនឯងបើសិនជាគាត់មានវីរុសរលាកថ្លើមប្រភេទ B ហើយអ្វីដែលយើងអាចបង្ការបានដែលស្រួលបំផុតនោះគឺចាក់វ៉ាក់សាំងបានន័យថាបងប្រុសគួរតែទៅពិនិត្យមើលតើបងមានផ្ទុកវីរុសរលាកថ្លើមប្រភេទ B ដែរឬទេហើយបើសិនជាអត់ទាន់មានផ្ទុកវីរុសរលាកថ្លើមប្រភេទ B អត់ទាន់មានប្រព័ន្ធការពារពេលនោះបងគួរតែចាក់វ៉ាក់សាំងពេលដែលបងចាក់វ៉ាក់សាំងទៅប្រព័ន្ធការពារបងដុសហើយវាមានកម្រិតមួយដែលយើងទទួលយកបានពេលនោះបងលែងព្រួយបារម្ភពីការឆ្លងទៀតហើយបាទដូច្នេះមិនគួររើសអើងគាត់ទេបងហើយបងតែយើងត្រូវប្រយ័ត្នតទៅមកសុខភាពយើងដែរយើងត្រូវឆែកមើលហើយដូចខ្ញុំបានប្រាប់អញ្ចឹងបើសិនជាយើងអត់ទាន់មានប្រព័ន្ធការពារគឺយើងត្រូវចាក់វ៉ាក់សាំងបាទតែប៉ុណ្ណោះគឺយើងអាចបង្ការវាបានអរគុណលោកវិជ្ជបណ្ឌិតដែលបានធ្វើការបកស្រាយបំភ្លឺជូនអញ្ចឹងបងប្រុសក៏មិនទៅជាការព្រួយបារម្ភដែរបើសិនបើយើងមានមុតឈាមមុតអីជាមួយគ្នាបាទហ្នឹងវាអាចនឹងមានការព្រួយបារម្ភដែរប៉ុន្តែគ្រាន់តែយើងហូបបាយទទួលទានអីជុំគ្នាអញ្ចឹងមិនជាអ្វីទេបាទអរគុណទូរទស្សនិកជនជាទីមេត្រីខ្ញុំបាទក៏សូមបន្តទទួលទូរស័ព្ទពីលោកស្រីនាងកញ្ញាដែលកំពុងតែរងចាំលើកឡើងជាសំណួរមកកាន់កម្មវិធីនៅក្នុងគណៈពេលនេះប្រធានបទនិយាយអំពីបញ្ហាជំងឺរលាកថ្លើម BC ទទួលការបកស្រាយពីលោកវិជ្ជបណ្ឌិតសូងសុភិរមដែលជាវិជ្ជបណ្ឌិតឯកទេសនិងអញ្ជើញមកពីមន្ទីរសម្រាប់ព្យាបាលអេគីបផងដែរនោះបាទអាឡូសូមជម្រាបសួរបាទសូមជម្រាបសួរបងអាឡូទូរស័ព្ទដាច់វិញមកទៅហើយសូមជម្រាបជូនជាថ្មីបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាជាមួយកម្មវិធីយើងខ្ញុំនៅពេលដែលបានភ្ជាប់ទូរស័ព្ទហើយសូមអនុញ្ញាតជួយបិទសំឡេងទូរឲ្យអស់ហើយបើដឹងថាចូលហើយមានន័យថាលេខហ្នឹងលោតទៅក្នុងទូរស័ព្ទឥឡូវទំនើបតែលេខដើមមានន័យថាគឺភ្ជាប់ឲ្យទូរស័ព្ទហ្នឹងអញ្ចឹងបងប្អូនដឹងមើលលេខទូរស័ព្ទទៅជួនកាលពលរដ្ឋខ្លះគាត់ទូរស័ព្ទជាប់ហើយគាត់ដឹងអត់ចូលផងអត់ចូលទៅណាគាត់អត់ដឹងទេអញ្ចឹងសូមមានការប្រុងប្រយ័ត្នទៅលើចំណុចនេះដែរបាទអាឡូបាទសូមជម្រាបសួរបងអាឡូជម្រាបសួរបាទបងអញ្ជើញទូរស័ព្ទមកពីខាងណាដែរបងប្រុសបាទខ្ញុំទូរស័ព្ទពីអង្គស្នួលទៅអង្គស្នួលបងមានសំណួរអ្វីដែលប្រធានបទដាក់ជូននេះបាទបងមានសំណួរអ្វីដែរតកតងជាមួយនឹងប្រធានបទរលាកថ្លើម B និង C នេះខ្ញុំចង់សួរថាខ្ញុំកើតរោគថ្លើម B ហ្នឹងបាទហើយទៅជួសឈាមទៅរកមានរោគទៅ
វាឃើញគេឃើញហើយគេឲ្យគេទៅទិញហាមលេប បាទ បាទទៅរយៈ6 ខែហើយវាឲ្យទៅជួបគេម្ដង បាទ តែលោកខ្ញុំទៅបាន2 ខែតែខ្ញុំខ្លាចលោកឆ្លងទៅកូនទៅចៅទៅប្រពន្ធអីវាអាហ្នឹងវាតាមយើងហូបបាយហូបទឹកអីជាមួយគ្នាកែវតែមួយអីឬក៏កឡហ្នឹងចានតែមួយអីតើវាអាចឆ្លងដែរទេលោកគ្រូ បាទ បាទបងមានសំណួរអីផ្សេងទេកាលពីនេះទេ បាទសូមអរមួយលោកគ្រូ បាទអរគុណជំរាបលាបងប្រុសបាទ បាទ សូមទុកជូនលោកវិជ្ជាបណ្ឌិតតែម្ដងសូមជឿន តើតើជាមួយនឹងសំណួររបស់បងប្រុសមកពីអង្គស្នួលគឺគាត់ល្អគឺគាត់ព្រួយបារម្ភពីក្រុមគ្រួសាររបស់គាត់ខ្លាចមានឆ្លងដោយគាត់ដែរដូច្នេះអ្វីដែលបងបានធ្វើគឺបងបានទៅពិនិត្យសុខភាពបងបានទទួលការព្យាបាលហើយបានតាមដានដូចគាត់បាននិយាយដូច្នេះបងត្រូវតាមដានបន្តឲ្យបានត្រឹមត្រូវហើយតើតើជាមួយនឹងបញ្ហាក្រុមគ្រួសាររបស់បងវិញគឺបងត្រូវយកគាត់ទៅពិនិត្យមើលសម្រាប់ប្រពន្ធរបស់បងជាពិសេសប្រហែលជាគាត់មិនបានទទួលការចាក់វ៉ាក់សាំងពីក្មេងទេដូច្នេះបងត្រូវយកគាត់ទៅពិនិត្យឈាមមើលតើគាត់មានបានឆ្លងរួចឬនៅឬក៏គាត់អត់ទាន់បើសិនជាគាត់អត់ទាន់បងត្រូវចាក់វ៉ាក់សាំងឲ្យគាត់ដើម្បីឲ្យគាត់មានប្រព័ន្ធការពារហើយដើម្បីកុំឲ្យឆ្លងពីបងសម្រាប់កូនរបស់បងជាទូទៅគាត់អាចទទួលការចាក់វ៉ាក់សាំងព្រោះថាក្រសួងសុខាភិបាលរបស់យើងគឺគាត់បើកទូលំទូលាយទៅក្នុងការចាក់វ៉ាក់សាំងឲ្យទីរួចទាំងអស់ដូច្នេះបងគួរតែយកគាត់ទៅមើលតើគាត់មានប្រព័ន្ធការពារហើយឬនៅបើសិនជាគាត់មិនទាន់មានពេលហ្នឹងមិនបងត្រូវឆែកពិនិត្យឈាមគាត់ដូចគ្នាហើយបើសិនជាមិនទាន់មានគឺត្រូវគិតគូររឿងចាក់វ៉ាក់សាំងដូចគ្នាដែរហើយតកតងជាមួយនឹងការដូចខ្ញុំជម្រាបខាងលើតកតងការញ៉ាំអាហារឬក៏បរិយាតកតងគ្នានិយាយគ្នាគឺវាមិនឲ្យឆ្លងវីរុសរលាកថ្លើមបេនេះទេលើកលែងតែមានតាមការឈាមតាមការយើងប្រើរបស់មុតស្រួចដែលយើងមានវីរុសរលាកថ្លើមប្រភេទ B នេះហើយដៃគូរបស់យើងឬក៏កូនរបស់យើងមកប្រើរបស់នឹងរួមគ្នាដែលវាមុតទៅដែលវាអាចឲ្យឆ្លងបាទបើមិនដូច្នេះទេតកតងគាត់ឲ្យការនិយាយគ្នាចាប់ដៃគ្នាបាទញ៉ាំបាយជាមួយគ្នាគឺវាមិនឲ្យឆ្លងវីរុសរលាកថ្លើមប្រភេទ B ទេព្រោះនេះប្រជាជនយើងតែងតែយល់ច្រឡំព្រោះមានតែរលាកថ្លើមប្រភេទ A ដែលវាអាចឲ្យឆ្លងតាមការញ៉ាំបាទ អរគុណបាទលោកជំរិតដែលបានធ្វើការបកស្រាយបំភ្លឺជូនទូរទស្សនិកជនមុននឹងបន្តទទួលទូរស័ព្ទជាបន្តទៀតកម្មវិធីយើងខ្ញុំអនុញ្ញាតសម្រាប់បន្តិចសិនបាទសូមអរគុណ បាទទូរទស្សនិកជនជាទីមេត្រីវិលមកជួបគ្នាជាបន្តទៀតជាមួយប្រធានបទពីបញ្ហាជំងឺរលាកថ្លើម BC ទទួលការបកស្រាយពីលោកវិជ្ជាបណ្ឌិត Dr Sourng Sokphearum ដែលជាវិជ្ជាបណ្ឌិតឯកទេសអញ្ជើញមកពីមន្ទីរសម្រាប់ព្យាបាលអេគីបផងដែរនោះបាទបន្តទៀតខ្ញុំក៏សូមទទួលទូរស័ព្ទពីទូរទស្សនិកជនដែលកំពុងរងចាំទស្សនានិងលើកឡើងជាសំណួរមកកាន់កម្មវិធីនៅក្នុងគណៈពេលដែលលោកវិជ្ជាបណ្ឌិតរងចាំធ្វើការបកស្រាយភ្លឺជូន បាទដល់ទូរទស្សនិកជនដែលមានសំណួរបាទទាំងឡាយណាពាក់ព័ន្ធទៅនឹងប្រធានបទដែលបានដាក់ជូនហើយមុននឹងទទួលទូរស័ព្ទខ្ញុំបាទក៏សូមជម្រាបជូនផងដែរបាទទូរទស្សនិកជនប្រសិនបើមានបំណងលើកឡើងជាសំណួរមកកាន់កម្មវិធីគឺសូមទី1បិទសម្លេងទូរទស្សន៍ឲ្យអស់ឬមួយក៏ដើរឲ្យឆ្ងាយពីទូរទស្សន៍ដើម្បីងាយស្រួលក្នុងការទំនាក់ទំនងព្រោះថាប្រជាជនយើងមួយចំនួនដែលជាពិសេសអ្នកទូរស័ព្ទចូលពីមុនមកហ្នឹងគាត់អត់បានយល់អំពីការទំនាក់ទំនងអញ្ចឹងគាត់នៅតែពីមុខទូរទស្សន៍សម្លេងឬកង់ខ្លាំងពេកធ្វើឲ្យការពិបាកស្ដាប់ពីលោកជាបណ្ឌិតហើយកម្មវិធីទាំងមូលក៏ស្ដាប់អត់បានអញ្ចឹងសូមឲ្យប្រជាពលរដ្ឋរបស់យើងត្រូវយល់ពីចំណុចហ្នឹងថាតើយើងគួរតែធ្វើយ៉ាងម៉េចនៅពេលដែលទូរស័ព្ទភ្ជាប់ហើយត្រូវដើរឲ្យឆ្ងាយពីទូរទស្សន៍ឬមួយក៏បិទសម្លេងទូរទស្សន៍ឲ្យចុះនៅសម្លេងតូចនឹងយើងនិយាយតាមទូរស័ព្ទវិញងាយស្រួលក្នុងការទំនាក់ទំនងជាងអញ្ចឹងបាទលោកស្រីនាងកញ្ញាទូរទស្សនិកជនដែលមានបាទសំណួរបាទទាំងឡាយណាសូមចេញទូរស័ព្ទមកកាន់កម្មវិធីបាទកម្មវិធីយើងខ្ញុំរងចាំស្វាគមន៍នៅក្នុងការទទួលទូរស័ព្ទពីទូរទស្សនិកជនដែលទូរស័ព្ទមកកាន់កម្មវិធីនៅក្នុងប្រធានបទថ្ងៃនេះយើងនិយាយអំពីជំងឺរលាកថ្លើមបាត់ BC ដែលជាប្រធានបទមួយដ៏មានសារៈសំខាន់ដែលផ្ដល់ជូនដល់ទូរទស្សនិកជនពីមួយសប្តាហ៍ទៅមួយសប្តាហ៍កម្មវិធីយើងខ្ញុំតែងតែលើកយកនៅប្រធានបទដ៏មានសារៈសំខាន់ណាស់បាទដើម្បីជាចំណែកចែករំលែកដល់ចំណេះដឹងទាំងនេះជូនដល់ទូរទស្សនិកជនដែលផ្ដល់ជូនដោយវិជ្ជាបណ្ឌិតឯកទេសជំនាញមួយៗលោកតែងតែផ្ដល់ពេលវេលាដ៏មានតម្លៃ
បាទដើម្បីចូលរួមធ្វើយ៉ាងណាឲ្យប្រជាជនកម្ពុជារបស់យើងទាំងអស់បានយល់ដឹងបាទទៅលើអ្វីដែលជាប្រភេទជំងឺថ្មីប្លែកហើយជាពិសេសគឺជំងឺប្រភេទជំងឺឆ្លងនេះគឺជាជំងឺមួយដែលកំពុងតែមានការព្រួយបារម្ភដែរបាទទូរទស្សនិកជនយ៉ាងណាមិញដូចជាជំងឺថ្លើមប្រភេទរលាកថ្លើម BC ហ្នឹងគឺជាប្រភេទជំងឺដែលចម្លងដោយសម្ងាត់ដែលយើងមិនដឹងខ្លួនធ្វើឲ្យអ្នកជំងឺនៅពេលដែលយើងមានបញ្ហាក្នុងខ្លួនហើយបានទៅជួបគ្រូពេទ្យប្រជាប្រដ្ឋខ្លះគាត់អត់មានចាប់អារម្មណ៍ទេដល់មានបញ្ហាដូចជាស្បែកឡើងប្រាតអស់ហើយឬមួយក៏មានបញ្ហាអ្វីដែលធ្ងន់ធ្ងរដែលគាត់មិនអាចទ្រាំបានគាត់ទៅរកគ្រូពេទ្យនៅពេលទៅរកគ្រូពេទ្យចង់ហួសពេលនៅក្នុងការព្យាបាលទៅហើយអញ្ចឹងទាំងនេះគឺអ្វីដែលកម្មវិធីយើងខ្ញុំតែងតែបញ្ជ្រាបជូនដល់ទូរទស្សនិកជនដែលនិយមតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំបាទទូរទស្សនិកជនហើយឥឡូវនេះដោយទូរស័ព្ទដាច់វិញបាត់ទៅហើយនោះខ្ញុំបាទក៏សូមបាទជម្រាបជូនទៅកាន់លោកវិជ្ជបណ្ឌិតតិចពាក់ព័ន្ធទៅនឹងរឿងរ៉ាវការព្យាបាលនៃជំងឺរលាកថ្លើមប្រភេទ B និង C ប្រហែលជាបទពិសោធន៍គ្រូពេទ្យប្រហែលជាជួបប្រទះហើយទៅលើជាប្រវត្តិរបស់យើងដែលគាត់ងាកទៅរកការព្យាបាលជាមួយនឹងព្យាបាលនៃជំងឺរលាកថ្លើម B C នឹងដោយឱសថបុរាណខ្មែរយើងវិញ បច្ចុប្បន្ននៅតែមានបាទទូរទស្សនិកជននៅតែមានការជឿជាក់ទៅលើការព្យាបាលបែបនេះហើយយើងមិនមែនបង្អាប់បន្តទៅលើអ្វីដែលជាឱសថបុរាណទេក៏ប៉ុន្តែថាតើចំណុចទាំងនេះជាការពិតតែទៀតដែលយើងអាចព្យាបាលទៅបានជា 100% ទៅលើអ្វីដែលពួកគាត់បានមានការជឿជាក់ទៅលើការព្យាបាលព្រោះថាពីមុនមកយើងក៏អត់មានជាសាស្ត្រដែរកម្មវិធីរបស់យើងគឺការព្យាបាលមិនដឹងថាជំងឺអីពិតប្រាកដទេគ្រាន់តែគ្រូពេទ្យកាលនោះគាត់ប្រកែកដែរគ្រូខាងឱសថបុរាណក៏ប៉ុន្តែប្រៀបធៀបនៅទល់ពេលបច្ចុប្បន្នខាងវិទ្យាសាស្ត្រដែលបានរកឃើញនឹងសម្រិតសម្រាំងនៅឱសថដែលយើងបានច្នៃប្រឌិតយ៉ាងមានប្រសិទ្ធភាពខ្ពស់ជាមួយអ្នកវិទ្យាសាស្ត្រឯកទេសជំនាញបើប្រៀបធៀបទៅនឹងការងាកមករកការព្យាបាលជាមួយនឹងឱសថបុរាណតើខុសគ្នាត្រង់ចំណុចណាហើយអាចជាសះស្បើយទេដូចអ្វីដែលពួកគាត់អះអាងនោះបាទសូមអរគុណហើយនេះគ្រាន់តែជាការបកស្រាយមួយមិនមែនជាការវាប្រហែលទេគាត់ថាយើងនិយាយថាជាទូទៅក្នុងនាមជាគ្រូពេទ្យម្នាក់អ្វីដែលពួកខ្ញុំចង់បានគឺឲ្យអ្នកជំងឺជាសះស្បើយពីជំងឺបាទទោះគាត់ធ្វើយ៉ាងណាក៏ដោយហើយនឹងកុំឲ្យប៉ះពាល់ទៅលើសុខភាពរបស់គាត់បានថាគាត់អាចជួបជាមួយនឹងវិជ្ជបណ្ឌិតឯកទេសណាមួយឬក៏យើងហៅថាខាងឱសថបុរាណហើយក៏ដោយតែអ្វីដែលសំខាន់អ្នកជំងឺគាត់ត្រូវយល់អ្វីដែលខាងខ្ញុំសំណូមពរគាត់ចង់ដឹងថាតើគាត់ទទួលថ្នាំទៅតើការប្រសិទ្ធភាពរបស់វាយ៉ាងម៉េចដែរដូចខ្ញុំប្រាប់អញ្ចឹងតកតងជាមួយនឹងការព្យាបាលរបស់វីរុសរលាកថ្លើមប្រភេទ C បើសិនជាការព្យាបាលយើងទទួលជោគជ័យបានថាបន្ទាប់ពីយើងចប់ថ្នាំហើយ6ខែ1ឆ្នាំគឺមេរោគអត់មានឡើងវិញទេហ្នឹងមិនយើងហៅថាជោគជ័យមិនមែនគ្រាន់បានថាឃើញវាមេរោគចុះយើងទទួលថាអានឹងការព្យាបាលមានប្រសិទ្ធភាពហើយទទួលជោគជ័យមិនមែនអស់មេរោគ6ខែ1ឆ្នាំគឺអត់មានលបឡើងវិញអាហ្នឹងមិនហៅថាការព្យាបាលមានប្រសិទ្ធភាពខ្ពស់អាហ្នឹងអ្វីដែលពួកខ្ញុំចង់បានបើសិនជាយើងអាចធ្វើបានដូច្នោះដោយខាងពួកខ្ញុំដែរអូខេអាហ្នឹងគឺវាល្អត្រឹមត្រូវហើយនឹងមួយទៀតក៏ឲ្យប៉ះពាល់សុខភាពចំណែកតកតងជាមួយនឹងវីរុសរលាកថ្លើមប្រភេទ B ដែលប្រជាជនយើងតែយល់ច្រឡំព្រោះពេលខ្លះគាត់ប្រើថ្នាំអីបន្តិចបន្តួចទៅគាត់មេរោគនឹងវាចុះគាត់គិតថាអូវាមានប្រសិទ្ធភាពខ្ពស់វាឲ្យគាត់ជាប៉ុន្តែអានេះជាការយល់ច្រឡំមួយព្រោះថាត្រូវដឹងឲ្យវីរុសរលាកថ្លើមប្រភេទ B ហ្នឹងពេលដែលមួយគឺវាអាចឡើងចំនួនវីរុសពេលខ្លះវាអាចចុះមកវិញវាមានឡើងមានចុះដែលជាឆ្នេះហើយដែលធ្វើឲ្យពេលខ្លះការចេះតែញ៉ាំថ្នាំអីដែលផ្ដាស់ក៏វាអាចឲ្យឃើញវាចុះដែរប៉ុន្តែមិនមែនបានន័យថាជាឬក៏មានប្រសិទ្ធភាពទេដូចខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ទៀតលុះត្រាតែមេរោគអស់ហើយលើសពីនោះទៅទៀតគឺយើងត្រូវមើលសម្បកវាចាប់ដើមអស់ឬនៅហើយនឹងចុងក្រោយអ្វីដែលយើងអាចសន្និដ្ឋានថាវីរុសរលាកថ្លើមប្រភេទ B ហ្នឹងវាជាគឺបានន័យថាពេលដែលយើងពិនិត្យឈាមទៅគឺគាត់ដុសប្រព័ន្ធការពារហើយដែលប្រព័ន្ធការពារហ្នឹងគឺមានកម្រិតមួយដែលយើងទទួលយកបានដែលយើងថាវាមានប្រសិទ្ធភាពក្នុងការព្យាបាលទើបយើងហៅថាគាត់ជាពីវីរុសរលាកថ្លើមប្រភេទ B មិនមែនបានថាគាត់តែអស់មេរោគឬក៏គាត់តែចុះមេរោគទេបើសិនជាមានវិញ្ញាថាគាត់ជាគឺយើងត្រូវលើកសំណួរហ្នឹងតើអស់មេរោគរហូតទេគាត់មានប្រព័ន្ធការពារហើយនៅនេះជាអ្វីដែលគ្រូពេទ្យចង់បានមិនមែនបានថាដាច់ខាតត្រូវតែមកខាងខ្ញុំអីអត់ទេគឺអ្វីដែលយើងចង់បានឲ្យអ្នកជំងឺរបស់យើងគឺគាត់ទទួលការព្យាបាលមួយដែលមានប្រសិទ្ធភាពមិនប៉ះពាល់ដល់សុខភាពគាត់ហើយនឹងគាត់ទទួលបានការជាពិតប្រាកដមែនបាទអរគុណបាទទូរទស្សនិកជនហើយខ្ញុំបាទអនុញ្ញាតទទួលទូរស័ព្ទតែមួយទូរស័ព្ទទៀតតែប៉ុណ្ណោះដោយពេលវេលាមានកំណត់ហើយពេលនេះបាទសូមទទួលទូរស័ព្ទតែម្ដងបាទអាឡូបាទសូមជម្រាបសួរបាទជិះទូរស័ព្ទមកពីខាងណាដែរបាទបាទជិះទូរស័ព្ទមកពីខាងណាដែរបាទបងប្រុសបាទខ្ញុំខលកំពង់ស្ពឺបង
កំពង់ស្ពឺបាទ កំពង់ស្ពឺ មានសំណួរអ្វីបាទសូមអញ្ជើញ បងស្មោះតារាបង បាទអញ្ជើញមានសំណួរតែម្ដងណាបាទសូមអញ្ជើញ បាទខ្ញុំសូមសួរបងថាបងមានឆ្នាំអីលេបបាត់ការចង់ចាំបានអត់ មានសំណួរអីដែលពាក់ព័ន្ធទៅនឹងការព្យាបាលជំងឺរលាកថ្លើម BC ទេ អូជាតែបងមិនមែនថាមានឆ្នាំអីបាត់ការអាចចង់ចាំបានដែរតាមឆ្លងអត់ចាំបានទេបង បាទអរគុណអញ្ចឹងអត់មានសំណួរបាទជំរាបលាបាទ បាទលា បាទ បាទ បាទទ្រទេសជនជាទីមេត្រីដូចអ្វីដែលកម្មវិធីយើងខ្ញុំបានធ្វើការជម្រាបជូនអញ្ចឹងអនុញ្ញាតទទួលទូរស័ព្ទមួយខ្សែទៀតបាទដែលទ្រទេសជននឹងលើកឡើងជាសំណួរមកកាន់កម្មវិធីបាទអាឡូសូមជម្រាបសួរបាទ សូមជំរាបសួរ អូយមានសួរ បាទ បាទជម្រាបសួរអត់ទាន់អ្នកមីងអញ្ជើញទូរស័ព្ទមកពីខាងណាដែរបាទ ខាងកំពង់ស្ពឺ ពងស្ពឺខ្ញុំឃើញអ្នកមីងទូរស័ព្ទមកច្រើនដងហើយប៉ុន្តែដោយសារអត់បានទទួលជាប់សំណួរអញ្ចឹងមានសំណួរអ្វីដែរបាទអ្នកមីងបាទសូមជើញ ជំងឺឡើងប្រភេទហើយគាត់ហូបត្រាពេកដល់អញ្ចឹងវាឆ្លើមនឹងអាលីអាម៉េច បាទ អត់ដឹងថាប្រភេទអីទេអ្នកមីង អត់ដឹងហ្មង គាត់មានបញ្ហាអីដែរអ្នកមីង គាត់លោតផឹកត្រា គាត់ធ្វើទុកយ៉ាងម៉េចដែរបានអ្នកមីងចង់មានជាសំណួរហ្នឹង ហើយចេះតែមុនគាត់ទៅពេទ្យម្ដងហើយតែដល់អញ្ចឹង គាត់ទៅពេទ្យរឿងអីដែរបងអ្នកមីងគាត់មានរោគគាត់មានធ្វើទុកយ៉ាងម៉េច អត់ដែរលាកឆ្លាមហ្នឹង អញ្ចឹងតែគាត់មានធ្វើទុកចុកពោះឡើងលឿងឬក៏បញ្ហាទាកទឹកអីទេ ចង់លឿងណែ បាទ លឿងភ្នែកហើយគាត់មកពេទ្យគ្រូពេទ្យថាគាត់មានជំងឺថ្លើម B ណាអ្នកមីង ចា បាទយូរហើយនៅប្រហែលឆ្នាំមកហើយអ្នកមីង អត់ទេតែមួយឆ្នាំមើលតែដល់ផឹកទេមើលមិន មួយឆ្នាំហើយអរគុណអ្នកមីងចង់សួរយ៉ាងម៉េចទៅបាទសូមជឿបាទ ចង់សួរថារៀបឆ្នាំទៅបាត់អត់ បាទ បាទ អរគុណមានតែប៉ុណ្្នឹងទេអ្នកមីងបាទអរគុណសូមជម្រាបលាអ្នកមីងបាទ សូមអរគុណ បាទសូមទុកជូនលោកវិជ្ជបណ្ឌិតតែម្ដងបាទសូមជឿ បាទបាទសូមអរគុណអ្នកមីងពីខាងកំពង់ស្ពឺតាក់ទងជាមួយនឹងបញ្ហាដែលគាត់ថាគ្រួសារគាត់ចេះតែញ៉ាំស្រាបាទពុទ្ធថាស្រាគឺជាកត្តាមួយដែលវាឲ្យមានរលាកថ្លើមរ៉ាំរ៉ៃហើយក៏វាអាចបណ្ដាលឲ្យមានគ្រុនថ្លើមដោយវិរលាកថ្លើមប្រភេទ B ដែរបើសិនជាគាត់លើសពីនោះគាត់មានវិរលាកថ្លើមប្រភេទ B មកមុខថែមទៀតបានថាការពន្លឿននៃការដែលឲ្យទៅជាគ្រុនថ្លើមគឺកាន់តែលឿនបានថាវាមានកត្តាដល់តែ2ដងលើសពីមនុស្សធម្មតាដូច្នេះទី1អ្វីដែលយើងត្រូវគិតគឺយើងត្រូវអ្នកមីងត្រូវភាសាជាមួយគាត់ត្រូវលើកទឹកចិត្តគាត់ធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយការពិសាស្រាហើយអាចឈានទៅដល់ការបញ្ឈប់តែម្ដងព្រោះថាបើសិនជាគាត់នៅតែបន្តគឺវាធ្វើឲ្យលាកថ្លើមរបស់គាត់នឹងរ៉ាំរ៉ៃបន្ទាប់មកដំណាក់កាលចុងក្រោយគឺឲ្យក្រិនថ្លើមហើយនឹងចុងក្រោយបន្ទាប់មកទៀតគឺអាចមានដុំសាច់ថ្លើមហើយជាដល់ដំណាក់កាលមួយដែលវាមិនអាចត្រឡប់ថយក្រោយបានហើយដែលទាមទារការព្យាបាលជាប់លាប់ដូច្នេះយើងអ្នកមីងត្រូវឲ្យគាត់មកពិនិត្យមើលឲ្យត្រឹមត្រូវតើសភាពថ្លើមរបស់គាត់វាក្រិនហើយឬនៅបើសិនជាមិនទាន់ដល់ដំណាក់កាលក្រិនឬក៏មានដុំសាច់ទេអាហ្នឹងជាទូទៅគ្រូពេទ្យអាចឲ្យថ្នាំដើម្បីជួយគាត់ព្រោះថារលាកថ្លើមនៃការពិសាស្រាយើងបញ្ឈប់ទៅហើយយើងប្រើថ្នាំជំនួយមួយចំនួនគឺអាចទាញឲ្យសភាពលឿងរបស់គាត់អាចត្រឡប់មកធម្មតាវិញប៉ុន្តែបើសិនជាគាត់ដល់ដំណាក់កាលក្រិនទៅហើយជាទូទៅវាទាមទារឲ្យមានការតាមដានជាប្រចាំហើយនឹងការព្យាបាលព្រោះថាពេលដែលក្រិនថ្លើមទៅវាអាចមានបញ្ហាទាកទឹកវាអាចមានបញ្ហាសរសៃប៉ោងបំពង់អាហារផ្សេងៗដែលទាមទារឲ្យមានការឆ្លុះកាពះអីមើលបន្ថែមទៀតដូច្នេះជាទូទៅអ្នកមីងត្រូវយកគាត់មកពិគ្រោះជាមួយនឹងវិជ្ជបណ្ឌិតឯកទេសនៅខាងថ្លើមហ្នឹងដើម្បីមើលតើគាត់ដល់ដំណាក់កាលណាហើយដើម្បីងាយស្រួលពួកខ្ញុំឲ្យយោបល់តើគាត់គួរតែព្យាបាលមានមួយពេលអាចចប់ឬក៏ត្រូវព្យាបាលជាប្រចាំហើយសម្រាប់រលាកថ្លើមប្រភេទ B វិញគឺបើសិនជាគាត់មានរលាកថ្លើមប្រភេទ B មួយទៀតគឺទាមទារត្រូវមានការប្រើថ្នាំដើម្បីកម្ចាត់មេរោគបន្ថែមទៀតបាទសូមអរគុណ អរគុណបាទលោកវិជ្ជបណ្ឌិតដោយពេលវេលាមានកំណត់ហើយទូរស័ព្ទក៏កាន់តែច្រើនទៅដែលបានរងចាំលើកឡើងជាសំណួរមកកាន់កម្មវិធីសង្ឃឹមថាឱកាសក្រោយបាទទូរទស្សនិកជននឹងបានជួបជាមួយលោកវិជ្ជបណ្ឌិតបន្តទៀតដើម្បីលើកយកនៅសំណួរដ៏មានសារៈសំខាន់មកធ្វើការជម្រាបសួរមកកាន់កម្មវិធីយើងខ្ញុំហើយប្រសិនបើទូរទស្សនិកជនចង់ជួបដោយផ្ទាល់ជាមួយនឹងលោកវិជ្ជបណ្ឌិតបាទគឺនៅ clinic បាទសំទោសគឺមន្ទីរសម្រាប់ព្យាបាលអេគីបបាទអេគីបនៅលើបាទផ្លូវទំនប់ទួលគោកតែម្ដងបើយើងគិតអំពីរង្វង់មូលស្ពានជ្រោយចង្វា
មកនោះគឺថាប្រហែលជា300 ម៉ែត្រទៅ400 ម៉ែត្រតែប៉ុណ្ណោះនៅខាងឆ្វេងដៃបើសិនវាទៅពីស្តុបបង្កក់ទីគឺជាប់នឹងគ្រឿងស្តុបនឹងតែម្ដងឬក៏អាចទំនាក់ទំនងបានជាមួយនឹងបាត់អេគីបដែលមានលោកវិជ្ជបណ្ឌិតល្បីៗនៅទីនោះហើយមានបទពិសោធន៍ខ្ពស់ផងដែរនោះគឺតាមរយៈលេខទូរស័ព្ទ017និង070បាទគឺក្បាលទាំងពីរហ្នឹងគឺប្រព័ន្ធដូចតែលេខដូចគ្នាគឺ017និង070 55 33 17បាទខ្ញុំបាទសូមជម្រាបជូនជាថ្មី017និង070គឺ55 33 17បាទអេគីបរងចាំស្វាគមន៍សម្រាប់លោកស្រីនាងកញ្ញាចង់ទៅពិគ្រោះយោបល់ឬមួយក៏ឈានទៅរកការព្យាបាលជាមួយលោកវិជ្ជបណ្ឌិតឯកទេសជំនាញបាទនៅសប្តាហ៍ក្រោយយើងជួបគ្នាជាបន្តទៀតជាមួយប្រធានបទពីបញ្ហាជំងឺសុខភាពមាត់ធ្មេញជាមួយនឹងគ្រូពេទ្យឯកទេសជំនាញពីកម្មវិធីយើងខ្ញុំហើយជាចុងក្រោយក៏មានជាកាដូអនុស្សាវរីយ៍ផ្ដល់ជូនដល់លោកវិជ្ជបណ្ឌិតប៉ុណ្ណេះដែលបានផ្ដល់ជូនពីបាកាសគឺជាភេសជ្ជៈបើកម្លាំងលេខ1ផលិតនៅប្រទេសកូរ៉េដែលមានសារធាតុផ្សំពីយិនសិនតូរីននិងគ្រឿងផ្សំជាច្រើនផ្សេងទៀតដើម្បីជំនួយដល់រាងកាយនិងខួរក្បាលរបស់លោកអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមក៏អាចទទួលទានបានដែរបាទជាមួយបាកា Sugar Free ដែលគ្មានជាតិស្ករ 100% ខ្ញុំបាទរួមជាមួយនឹងលោកវិជ្ជបណ្ឌិតសូមលំអរកាយគ្រប់លាវិលវិញជួបគ្នាសប្តាហ៍ក្រោយបាទវេលាម៉ោង 4:30 នាទីរហូតដល់ម៉ោង 6 បាទគឺយើងវិលជួបគ្នាជាបន្តទៀតជាមួយនឹងបញ្ហាសុខភាពមាត់ធ្មេញសប្តាហ៍ក្រោយបាទគឺបាទនឹងលោកវិជ្ជបណ្ឌិតសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាបាទ